You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់ខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃ14រោចថ្ងៃកោខែបោះឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃពុធទី29ខែមករាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃប្រតិភូរបស់រដ្ឋាភិបាលកម្ពុជាថ្លែងប្រាប់អង្គការសហប្រជាជាតិថាកម្ពុជាមានការគោរពសិទ្ធិបរិបូរណ៍អង្គការការងារអន្តរជាតិ ILO ទាមទារឲ្យរដ្ឋាភិបាលដោះលែងមនុស្សចំនួន23នាក់ឲ្យមានសេរីភាពអង្គការអន្តរជាតិវិតម្លៃថាកម្ពុជាជាប្រទេសគ្មានសេរីភាពសហគមន៍ជនជាតិដើមភាគតិចនៅខេត្តមណ្ឌលគិរីក្រុងប្រមូលផ្ដុំគ្នាប្រឆាំងសកម្មភាពកាប់បំផ្លាញព្រៃឈើក្នុងខេត្តនេះរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាបានថ្លែងនៅក្នុងសម័យប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិក្នុងទីក្រុងហ្សឺណែវកាលពីថ្ងៃអង្គារម្សិលមិញថាកម្ពុជាមានការគោរពនិងអនុវត្តសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពេញលេញអនុប្រធានគណៈកម្មាធិការជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកម៉ាក់សម្បត្តិបានប្រកាសថាការបោះឆ្នោតសកលសម្រាប់អាណត្តិទី5កន្លងមកគឺបានធ្វើឡើងយ៉ាងរលូនប្រកបដោយតម្លាភាពហើយថារាជរដ្ឋាភិបាលកម្ពុជាបានបើកឲ្យមានបរិយាកាសក្នុងការបញ្ចេញមតិយ៉ាងទូលំទូលាយការបោះឆ្នោតនិងការរាប់សន្លឹកឆ្នោតកន្លងមកមានដំណើរការយ៉ាងល្អប្រសើរដោយមានភាពត្រឹមត្រូវមានបរិយាកាសល្អមានសុវត្ថិភាពល្អនិងមានតម្លាភាពគ្រប់គណៈបកនយោបាយទាំងអស់បានឃោសនានិងចូលរួមសង្កេតការណ៍ក្នុងពេលបោះឆ្នោតនិងពេលរាប់សន្លឹកឆ្នោតយ៉ាងរលូនក្នុងនោះក៏មានការចូលរួមសង្កេតការណ៍ពីសមាគមអង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិនិងពីស្ថានទូតនានាផងដែររាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យសង្គមស៊ីវិលបើកជាវេទិកាសាធារណៈនិងអាចឲ្យប្រជាពលរដ្ឋឡើងសម្ដែងមតិផ្ទាល់ខ្លួនបានដោយសេរីការអះអាងរបស់មន្ត្រីរដ្ឋាភិបាលកម្ពុជាជាន់ខ្ពស់រូបនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំនៃការពិនិត្យជាសកលតាមពេលវេលាកំណត់របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដែលហៅជាភាសាអង់គ្លេសថា Universal Periodic Review កាលពីពេលថ្មីៗនេះអង្គការឃ្លាំមើលសេរីភាពលើពិភពលោក Freedom House ដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកបានវិតម្លៃថាកម្ពុជាជាប្រទេសគ្មានសេរីភាពហើយលទ្ធិប្រជាធិបតេយ្យកំពុងមានការវិវត្តថយក្រោយធ្ងន់ធ្ងរចាប់តាំងពីខែកក្កដាឆ្នាំ2013ដល់ចុងខែមករាឆ្នាំ2014យ៉ាងហោចណាស់មានមនុស្សជិត100នាក់បានរងរបួសហើយមនុស្សចំនួន7នាក់ផ្សេងទៀតបានស្លាប់បាត់បង់ជីវិតពីការបង្ក្រាបរបស់សមត្ថកិច្ចទីក្រុងភ្នំពេញទៅលើការធ្វើបាតកម្មរបស់កម្មករដែលទាមទារដំឡើងប្រាក់ខែគោល$160និងការតវ៉ាទាមទារយុត្តិធម៌នៃការបោះឆ្នោតលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីតាក់ទងទៅនឹងរឿងនេះផងដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបើកកិច្ចសន្ទនាមួយស្ដីពីប្រទេសកម្ពុជាស្ថិតក្រោមការពិនិត្យជាសកលតាមពេលវេលាកំណត់ជាលើកទី2កិច្ចសន្ទនានេះមានគោលបំណងផ្ដល់ការយល់ដឹងដល់សាធារណជននៅកម្រងរបាយការណ៍ស្ដីពីការអនុវត្តសិទ្ធិមនុស្សដែលរៀបចំដោយអង្គការសង្គមស៊ីវិលនិងរដ្ឋាភិបាលសម្រាប់ដាក់ជូនអង្គការសហប្រជាជាតិពិនិត្យអ្នកស្រីខែសនងរាយការណ៍មន្ត្រីអង្គការសង្គមស៊ីវិលព្រះសង្ឃរួមទាំងនិស្សិតបានជួបជុំគ្នាស្វែងយល់ថាតើអ្វីទៅជាប្រទេសកម្ពុជាស្ថិតក្រោមការពិនិត្យជាសកលតាមពេលវេលាកំណត់ដែលអានជាភាសាអង់គ្លេសថា Universal Periodic Review ឬហៅកាត់ថា UPR ស្របពេលដែលរដ្ឋាភិបាលកម្ពុជាកំពុងឡើងរាយការណ៍អំពីស្ថានភាពសិទ្ធិមនុស្សនៅថ្ងៃទី28មករានាយិកាកម្មវិធីនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភាពបានថ្លែងថានេះជាកម្មវិធីមួយដើម្បីលើកកម្
ពោះការយល់ដឹងស្របពេលនៃដំណើរការនៅទីក្រុងហ្សឺណែវដែលប្រទេសកម្ពុជានឹងត្រូវបានត្រួតពិនិត្យនៅចំពោះមុខក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក្រៅពីនេះគឺជាការទាញឲ្យពលរដ្ឋចាប់អារម្មណ៍ថាតើអ្វីទៅជាយន្តការនៃការត្រួតពិនិត្យជាសកលតាមពេលវេលាកំណត់នេះជាឱកាសមួយដែលសំខាន់បំផុតហើយជាយន្តការមួយដែលមានលក្ខណៈជាក់លាក់មួយដោយសារថារដ្ឋទាំងអស់នឹងអាចផ្ដល់ជាអនុសាសន៍ដល់ប្រទេសកម្ពុជាហើយក៏មិនមែនតែជាប្រទេសកម្ពុជាដែរដែលត្រូវបានឆ្លងកាត់ការត្រួតពិនិត្យនេះគឺប្រទេសទាំងអស់របស់សមាជិករបស់អង្គការសហប្រជាជាតិចាអញ្ចឹងមិនមែនជារឿងអ្វីដែលថ្មីសម្រាប់តែប្រទេសកម្ពុជាទេប៉ុន្តែសម្រាប់ប្រទេសផ្សេងៗទៀតអញ្ចឹងវាចាំបាច់ក្នុងន័យថាប្រទេសនីមួយៗនឹងត្រូវឆ្លើយតបបច្ចុប្បន្នភាពអំពីស្ថានភាពសិទ្ធិមនុស្សរបស់ខ្លួននិងកិច្ចប្រឹងប្រែងរបស់ខ្លួនក្នុងការធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សនេះបានប្រសើរឡើងហើយជាឱកាសមួយរបស់អង្គការសង្គមស៊ីវិលក្នុងការដាក់នៅរបាយការណ៍ហៅថារបាយការណ៍សមោលនេះទៅកាន់ក្រុមប្រឹក្សាដើម្បីធ្វើការពិចារណាក្នុងការដាក់អនុសាសន៍នានាទៅដល់រដ្ឋាភិបាលនៅថ្ងៃទី28មករាគឺជាថ្ងៃដែលរាជរដ្ឋាភិបាលកម្ពុជាបានអញ្ជើញដោយក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិពិនិត្យនៅទីក្រុងហ្សឺណែវដើម្បីរាយការណ៍អំពីស្ថានភាពសិទ្ធិមនុស្សដែលខ្លួនបានបំពេញក្នុងរយៈពេល4ឆ្នាំកន្លងមកហើយអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកម៉ាក់សម្បត្តិក្នុងឋានៈជាប្រតិភូរបស់រដ្ឋាភិបាលកម្ពុជាកំពុងចូលរួមនៅក្នុងកិច្ចសន្ទនាដែលរៀបចំដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមន្ត្រីសម្របសម្រួលផ្នែកនីតិរដ្ឋនៃការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រី Catherine Phung ក៏បានផ្ដល់នូវការណែនាំមួយចំនួនអំពីយន្តការនៃនីតិវិធីនៃការត្រួតពិនិត្យជាសកលតាមពេលវេលាកំណត់នេះដែរយុវតីជាស៊ីផេនជានិស្សិតឆ្នាំទី2នៃសាកលវិទ្យាល័យ Western ដែលបានចូលរួមស្ដាប់ការពន្យល់នោះបានថ្លែងថានាងពិតជាចង់ដឹងអំពីការដាក់របាយការណ៍ទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិជាពិសេសទាក់ទងទៅនឹងករណីរំលោភសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានាពេលកន្លងមកខ្ញុំចង់ដឹងថ្មីនេះដែលមានការរំលោភសិទ្ធិមនុស្សខ្លាំងមែនទែនការផ្ដល់ជាមតិយោបល់រវាងរដ្ឋមួយទៅរដ្ឋមួយហើយខ្ញុំចង់ដឹងថាតើមានកត្តាអីខ្លះដែលដាក់សម្ពាធមកដល់ប្រទេសកម្ពុជាក្នុងការគោរពសិទ្ធិមនុស្សហ្នឹងឥឡូវខ្ញុំដឹងថាអង្គការសង្គមស៊ីវិលក៏គេមានសិទ្ធិក្នុងការដាក់របាយការណ៍របស់គេហើយមានលក្ខណៈតំណាងជាជាតិរបស់យើងក៏មានដាក់ហើយមានរដ្ឋនីមួយៗគឺតាមដានព័ត៌មានហ្នឹងតែម្ដងការពិនិត្យជាសកលតាមកាលកំណត់ឬហៅកាត់ថា UPR ជាដំណើរការពិសេសមួយដែលអនុញ្ញាតឲ្យប្រទេសជាសមាជិកពិនិត្យស្ថានភាពសិទ្ធិមនុស្សរបស់ខ្លួនឡើងវិញជារៀងរាល់4ឆ្នាំកន្លះម្ដងនេះជារបាយការណ៍តទល់មួយរវាងរដ្ឋាភិបាលនិងសង្គមស៊ីវិលដែលនឹងត្រូវដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីឆ្នាំ2009សង្គមស៊ីវិលបានដាក់របាយការណ៍មួយចំនួនស្ដីពីកំណែទម្រង់ប្រព័ន្ធតុលាការបញ្ហាដីធ្លីស្ថានភាពអំពើទរណកម្មសេរីភាពបញ្ចេញមតិនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាដែលទាំងអស់នេះគឺជាការឆ្លុះបញ្ចាំងអំពីការខ្វះខាតនៅក្នុងការអនុវត្តសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលទ្ធផលក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានផ្ដល់អនុសាសន៍ចំនួន91ចំណុចដល់រដ្ឋាភិបាលកម្ពុជាវិញដើម្បីពង្រឹងការអនុវត្តសិទ្ធិនៅកម្ពុជាក្នុងនោះមានជាអាចការពង្រឹងឯករាជ្យភាពរបស់តុលាការនិងសេរីភាពបញ្ចេញមតិជាដើមនាងខ្ញុំខែសុណងវត្តយុអស៊ីសេរីភ្នំពេញលោកនាងអ្នកស្ដាប់ជាទីមេត្រីអង្គការការងារអន្តរជាតិ ILO សម្ដែងការសោកស្ដាយចំពោះការបង្ក្រាបហិង្សាទៅលើតំណាងសហជីពកាលពីថ្ងៃអាទិត្យទី26ខែមករាបណ្ដាលឲ្យបាតុករប្រមាណ11នាក់រងរបួស ILO បានស្នើឲ្យគ្រប់ភាគីទាំងអស់អត់ធ្មត់កុំប្រើហិង្សានិងត្រូវប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីដោះលែងកម្មករនិងសកម្មជនសិទ្ធិមនុស្សចំនួន23នាក់ដែលកំពុងជាប់ឃុំឃាំងដោយសារតែការទាមទារប្រាក់ខែគោល$160ចំណែកអង្គការឃ្លាំមើលសេរីភាពលើពិភពលោក Freedom House ដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកបានចាត់ថ្នាក់ប្រទេសកម្ពុជាថាជាប្រទេសមួយដែលគ្មានសេរីភាពចំណាត់ថ្នាក់នេះបង្ហាញឲ្យឃើញថាការអនុវត្តសិទ្ធិនយោបាយនិងសេរីភាពរបស់ពលរដ្ឋនៅកម្ពុជាពុំមានការប្រែប្រួលអ្វីឡើយក្នុងរយៈពេលជិត20ឆ្នាំចុងក្រោយនេះលោកជាងសុជាមេតារាយការណ៍អង្គការអន្តរជាតិឈ្មោះ Freedom House បានបញ្ចេញរបាយការណ៍កាលពីពេលថ្មីនេះបង្ហាញថាកម្ពុជាជាប្រទេសដែលមិនមានសេរីភាពរបាយការណ៍ដែលមានឈ្មោះថាសេរីភាពលើពិភពលោកឆ្នាំ2014បានសិក្សាទៅលើប្រទេសទាំងអស់ចំនួន196លើពិភពលោកក្នុងឆ្នាំ2013ដោយផ្ដោតជាពិសេសទៅលើសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋរបាយការណ៍ប្រើលេខ1ដល់លេខ7ដើម្បីធ្វើចំណាត់ថ្នាក់សម្រាប់ប្រទេសដែលទទួលបានលេខ1មានន័យថាជាប្រទេសដែលបានអនុវត្តពេញលេញនូវសិទ្ធិនយោបាយនិងសេរីភាពរបស់ពលរដ្ឋខណៈប្រទេសទទួលបានលេខ7ត្រូវចាត់ទុកថាជាប្រទេសដែលអនុវត្តសិទ្ធិនិងសេរីភាពទាំងនេះតិចតួចបំផុតសម្រាប់ប្រទេសកម្ពុជា
កម្ពុជាទទួលបានលេខ6សម្រាប់សិទ្ធិនយោបាយនិងលេខ5សម្រាប់សិទ្ធិពលរដ្ឋពិន្ទុនេះបានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសគ្មានសេរីភាពក្នុងចំណោមប្រទេសទាំងអស់196ដែលអង្គការ Freedom House ឃ្លាំមើលមានប្រទេសចំនួន88ដែលបានអនុវត្តនិងគោរពពេញលេញសិទ្ធិនយោបាយនិងសេរីភាពរបស់ពលរដ្ឋខណៈប្រទេសចំនួន59អនុវត្តបានមធ្យមចំណែកប្រទេស49ផ្សេងទៀតគោរពបានតិចតួចបំផុតក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរក្នុងចំណោមប្រទេសទាំង49ដែលត្រូវចំណាត់ថ្នាក់ថាជាប្រទេសគ្មានសេរីភាពភាគច្រើនជាប្រទេសស្ថិតនៅក្នុងទ្វីបអាស៊ីនិងទ្វីបអាហ្វ្រិកក៏មានដែរប្រទេសស្ថិតនៅក្នុងតំបន់ការ៉ាប៊ីនដូចជាគុយបានិងប្រទេសនៅអឺរ៉ុបខាងកើតដូចជាបេឡារុសជាដើមបើប្រៀបធៀបជាមួយប្រទេសក្នុងតំបន់អាស៊ានវិញប្រទេសកម្ពុជាមានចំណាត់ថ្នាក់ស្មើប្រទេសម៉ាយ៉ាន់ម៉ានិងប្រទេសប្រូយណេដែលសុទ្ធតែទទួលបានពិន្ទុ6សម្រាប់សិទ្ធិនយោបាយនិង5សម្រាប់សេរីភាពពលរដ្ឋហើយពិន្ទុនេះបានធ្វើឲ្យកម្ពុជាម៉ាយ៉ាន់ម៉ានិងប្រូយណេល្អប្រសើរជាងប្រទេសវៀតណាមនិងឡាវចំណែកប្រទេសក្នុងតំបន់អាស៊ាន5ផ្សេងទៀតរួមមានសិង្ហបុរីម៉ាឡេស៊ីហ្វីលីពីនឥណ្ឌូនេស៊ីនិងថៃសុទ្ធតែទទួលបានចំណាត់ថ្នាក់ល្អមធ្យមវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីរដ្ឋាភិបាលសូមយោបល់ជុំវិញការលើកឡើងរបស់អង្គការ Freedom House បានទេនៅថ្ងៃទី28មករាចាប់តាំងពីមានការសិក្សារបស់អង្គការ Freedom House ទៅលើការអនុវត្តសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋចាប់តាំងពីឆ្នាំ1972មកកម្ពុជាទទួលបានចំណាត់ថ្នាក់ល្អមធ្យមតែ2ដងប៉ុណ្ណោះគឺក្នុងឆ្នាំ1993និងឆ្នាំ1994ពលគឺក្នុងឆ្នាំដែលកម្ពុជាបានរៀបចំការបោះឆ្នោតដោយមានការជួយជ្រោមជ្រែងពីអង្គការសហប្រជាជាតិតែចំណាត់ថ្នាក់នេះបានធ្លាក់តាំងពីឆ្នាំ1995រហូតដល់ពេលបច្ចុប្បន្នរបាយការណ៍លទ្ធផលរបស់អង្គការ Freedom House ចេញផ្សាយជូនចំពេលដែលរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងរងការរិះគន់យ៉ាងខ្លាំងពីសំណាក់អង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិថាបានរំលោភធ្ងន់ធ្ងរលើសិទ្ធិនិងសេរីភាពពលរដ្ឋរបស់ខ្លួនពិសេសគឺការប្រើកម្លាំងលើសលប់បង្ក្រាបលើកម្មករដែលឈានដល់ការបាត់បង់ជីវិតមនុស្សការចាប់ខ្លួនប្រជាពលរដ្ឋព្រមទាំងសកម្មជនសង្គមស៊ីវិលហើយថ្មីនេះគឺការប្រើកម្លាំងវាយបង្ក្រាបដើម្បីបំបែកការប្រមូលផ្ដុំរបស់ពលរដ្ឋនិងការប្រើកម្លាំងអុកឡុករំខានការប្រមូលផ្ដុំរបស់គណៈបកប្រឆាំងជាដើមខ្ញុំយាងសុជាមេតាវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ម្ចាស់ម៉ូតូនិងរមាក់ទេសចរដែលស្ថិតនៅក្នុងហេតុការណ៍នៃការធ្វើបាតកម្មមានអ្នករត់ម៉ូតូឌុបផងអ្នកឈរមើលហេតុការណ៍ផងនិងអ្នកចូលរួមដោយផ្ទាល់កំពុងស្វែងរកកិច្ចអន្តរាគមន៍ពីអង្គការសង្គមស៊ីវិលដើម្បីឲ្យជួយរកដំណោះស្រាយជូនពួកគេខណៈម៉ូតូនិងរមាក់ទេសចរមួយចំនួនត្រូវម្ចាស់រកឃើញហើយនៅក្នុងសាលារាជធានីភ្នំពេញការបាត់នេះក្នុងពេលដែលមានហេតុការណ៍ប៉ះទង្គិចគ្នារវាងក្រុមអ្នកតវ៉ាដែលដឹកនាំដោយប្រធានវិទ្យុសម្បុកឃ្មុំជាមួយនឹងសមាជិកចម្រុះរបស់រដ្ឋាភិបាលនៅមុខក្រសួងព័ត៌មានលោកមុំមនីរតរាយការណ៍ការស្វែងរកកិច្ចអន្តរាគមន៍ផ្នែកផ្លូវច្បាប់នេះនៅក្រោយពេលដែលម៉ូតូនិងរមាក់ទេសចររបស់ពួកគេបានបាត់ភ្លាមក្រោយពីមានផ្ទុះអំពើហិង្សានៅមុខក្រសួងព័ត៌មានខណៈមានការបាញ់ផ្សែងពុលពីសមាជិកចម្រុះរបស់រដ្ឋាភិបាលប្រឆាំងក្រុមអ្នកតវ៉ាដែលទាមទារឲ្យក្រសួងព័ត៌មានផ្ដល់ហ្វ្រេកង់វិទ្យុផ្សាយបន្តតាមខេត្តនិងទូរទស្សន៍ម៉ោងសំណងដូរស់នៅរាជធានីភ្នំពេញនិងមានមុខរបរជាគ្រូបង្រៀននៅអនុវិទ្យាល័យមួយផងក្នុងក្រុងតាខ្មៅខេត្តកណ្ដាលលោកសាយសុខាឲ្យដឹងនៅថ្ងៃទី28មករាថានៅគ្រាលោកកំពុងរត់ម៉ូតូឌុបជិតទីតាំងកើតហេតុដែលជាពេលវេលាសេសសល់ពីម៉ោងការងារជាគ្រូបង្រៀនលោកបានមើលការធ្វើបាតុកម្មហើយចតម៉ូតូក្បែរនោះលោកបន្តថាភ្លាមក្រោយបាញ់ផ្សែងពុលនិងការបង្ក្រាបរបស់សមត្ថកិច្ចប្រឆាំងក្រុមអ្នកតវ៉ាដោយការភ័យខ្លាចលោកបានរត់ចោលម៉ូតូលោកសាយសុខាដឹងទៀតថានៅពេលលោកត្រឡប់មកវិញម៉ូតូក៏បាត់តែម្ដងក្រោយពីបាត់លោកបានរកឃើញម៉ូតូរបស់លោកត្រូវបានគេរក្សាទុកនៅក្នុងសាលារាជធានីភ្នំពេញហេតុនេះលោកសាយសុខាអំពាវនាវសូមឲ្យសាលារាជធានីភ្នំពេញផ្ដល់ម៉ូតូឲ្យលោកវិញដើម្បីអាចមានលទ្ធភាពប្រកបរបរចិញ្ចឹមជីវិតសប្តាហ៍ខ្ញុំនៅភ្នំពេញបានលោកពូដល់ពេលថ្ងៃទៅធ្វើការនៅខ្មៅឥឡូវកំពុងពិបាកបើស្រាយអត់មានម៉ូតូជិះទៅធ្វើការដល់ស្អែកខាងស្អែកខ្ញុំពិបាកមែនទែនអត់មានម៉ូតូជិះធ្វើការអត់មានលុយចាយបានគាត់ម៉ូតូជួយក្រុមគ្រួសារផងម្ដាយពុកខ្វះខានគឺគាត់ម៉ូតូជួយគាត់ដល់ស្ដាប់មែនទែនលោកពូចំណែកលោកកងសវណ្ណធីអតីតអ្នកបរិយាកីឡានិងជាសមាជិករបស់សមាគមអ្នកប្រជាធិបតេយ្យដែលម៉ូតូបានបាត់ក្នុងព្រឹត្តិការណ៍នោះដែរថ្លែងថាគិតមកដល់ពេលនេះម៉ូតូរបស់លោកប្រភេទឆៃលីបានបាត់ក្នុងហេតុការណ៍បង្ក្រាបនៅមុខក្រសួងព័ត៌មាននៅមិនទាន់រកឃើញនៅឡើយទេទាំងនៅស្នងការនិងសាលារាជធានីភ្នំពេញលោកបន្តថាហេតុនេះ
លោកអំពីវនីស្នើសុំកិច្ចអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធជួយផ្ដល់មធ្យោបាយណាមួយដើម្បីអាចឲ្យលោកមានលទ្ធភាពប្រកបការងារដូចមុនចង់ឲ្យអង្គការនឹងជួយដំណោះស្រាយឲ្យជាថាការអីបន្តិចតួចយកមកដោះស្រាយមកទិញបានជិះវិញហ្នឹងលោកម៉ូតូហ្នឹងអត់មានដឹងទៅណាទៅណីបាត់ខ្មោហ្មងយកទៅណាមិនដឹងទៅណាដឹងរមឃើញឆ្លើយតបបញ្ហានេះលោកឡុងនីម៉ងអ្នកនាំពាក្យសាលារាជធានីភ្នំពេញឲ្យដឹងថាមានម៉ូតូព្រមទាំងរ៉ឺម៉កទេសចរមួយចំនួនផងកំពុងរក្សាទុកនៅសាលារាជធានីភ្នំពេញលោកបន្តថាហេតុនេះបើម្ចាស់ម៉ូតូនិងរ៉ឺម៉កទេសចរចង់បានគប្បីដាក់លិខិតពាក់ព័ន្ធដើម្បីផ្ទៀងផ្ទាត់នឹងអាចដកហូតយកម៉ូតូមកវិញបានគាត់ដាក់ពាក្យមកបងគាត់ដាក់ពាក្យមកយើងនឹងដាក់ជូនឯកឧត្តមអភិបាលលោកពិនិត្យហើយនេះឲ្យពួកអីទាំងអស់ហ្នឹងយើងធ្វើដូចការពីនេះអញ្ចឹងទៅពេលណាយើងប្រមូលមកបានអញ្ចឹងយើងគាត់ដាក់ពាក្យមកអត់មានបាត់បង់តាណាទេបាទលោកអំសំអាតមន្ត្រីបច្ចេកទេសស៊ើបអង្កេតអង្គការលីកាដូមានប្រសាសន៍ថាសង្គមស៊ីវិលទើបទទួលបានលិខិតស្នើសុំកិច្ចអន្តរាគមន៍ពីម្ចាស់ម៉ូតូមួយចំនួននៅឡើយនៅពេលនេះលោកបន្តថាក្រោយពីពិនិត្យសំណើនៃកិច្ចអន្តរាគមន៍របស់ម្ចាស់ម៉ូតូរួចហើយនឹងពិចារណាជាមុនអំពីលទ្ធភាពក្នុងការជួយព្រោះថាសំណើសុំនេះដាក់មកមានរយៈពេលខ្លីដែលពិបាកក្នុងការឆ្លើយតបភ្លាមៗទោះជាបែបណាលោកចាត់ទុកថាផ្អែកតាមក្របខ័ណ្ឌច្បាប់ម្ចាស់កម្មសិទ្ធិត្រូវទទួលបានមកវិញព្រោះថាទ្រព្យសម្បត្តិទាំងនេះពុំមែនជារបស់ដែលជាប់ពាក់ព័ន្ធនឹងបទល្មើសនោះទេបើសិនជាគាត់មានឯកសារគ្រប់គ្រាន់ហើយមិនផ្ដល់ឲ្យអានោះវាជារឿងមួយដែលខុសច្បាប់តែមិនបានប្រគល់កម្មសិទ្ធិជូនទៅគេវិញណាគឺព្រោះវាគ្មានបទល្មើសអីដែលត្រូវដកហូតមន្ត្រីសាលារាជធានីភ្នំពេញបញ្ជាក់ថាមានម៉ូតូនិងរ៉ឺម៉កកង់3ប្រមាណជាង10គ្រឿងកំពុងរក្សាទុកនៅក្នុងសាលារាជធានីភ្នំពេញក្រោយពីប្រមូលបានក្នុងហេតុការណ៍ផ្ទុះការបង្ក្រាបដោយហិង្សាកាលពីថ្ងៃទី27មករានៅមុខក្រសួងព័ត៌មានខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីបញ្ហាដីធ្លីនៅខេត្តឧត្តរមានជ័យកំពុងស្ថិតនៅជាចំណោទនៅឡើយតើគណៈប្រតិភូរបស់សហគមន៍អឺរ៉ុបនឹងធ្វើអន្តរាគមន៍យ៉ាងណាបន្ទាប់ពីពួកគេចុះអង្កេតលើបញ្ហានេះរួចសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតប្រជាពលរដ្ឋ3គ្រួសារនៅភូមិអូអណ្ដូងសង្កាត់ព្រែកប្រាខណ្ឌមានជ័យបានចោទប្រកាន់ក្រុមហ៊ុនសូកេមិចថាបានលួចបូមខ្សាច់ពន្លិចយកដីកសិដ្ឋានចិញ្ចឹមសត្វទំហំជិត10ហិកតារបស់អ្នកភូមិក្រុមពលរដ្ឋបានឲ្យដឹងថាដីនោះគាត់បានទិញមុនឆ្នាំ2000មានអាជ្ញាធរសង្កាត់ព្រែកប្រាបានទទួលស្គាល់សិទ្ធិកាន់កាប់ដីប៉ុន្តែនៅឆ្នាំ2010ទីស្តីការគណៈរដ្ឋមន្ត្រីបានចេញសេចក្តីជូនដំណឹងប្រគល់ឲ្យក្រុមហ៊ុនសូកេមិចធ្វើការអភិវឌ្ឍបឹងឈូកដែលបណ្ដាលឲ្យប៉ះពាល់ដល់ដីអ្នកភូមិជិត20គ្រួសារអ្នកស្រីអុកសាវរីរាយការណ៍ពលរដ្ឋនៅភូមិអូនដង1សង្កាត់ព្រែកប្រាខណ្ឌមានជ័យទប់ស្កាត់ក្រុមហ៊ុនសូគីមិចប៉ងរំលោភយកដីដោយការបូមខ្សាច់ពន្លិចម្ចាស់កសិដ្ឋានចិញ្ចឹមសត្វអ្នកស្រីលន់ពិសីថ្លែងថាស្រះចិញ្ចឹមត្រីនិងកន្លែងចិញ្ចឹមគោជ្រូកពពែត្រូវបានក្រុមហ៊ុនសូគីមិចរបស់អង្គញាសុកគង់បូមពន្លិចនិងបូមខ្សាច់បំបត្តិបង្គោលព្រំដីអ្នកស្រីថាដីអ្នកភូមិអូនដង1ជាង10គ្រួសារក្នុងសង្កាត់ព្រែកប្រាត្រូវក្រុមហ៊ុននោះបូមខ្សាច់ពន្លិចយកដីអស់បច្ចុប្បន្ននៅសល់ដីកសិដ្ឋានជិត10ហិកតារបស់គ្រួសារចំនួន3កំពុងធ្វើអាជីវកម្មចិញ្ចឹមសត្វក៏ក្រុមហ៊ុនលួចបូមខ្សាច់ពន្លិចយកដីនៅកន្លែងដែលមិនមានសង់រោងនៅថ្ងៃ28ខែមករាកម្មករក្រុមហ៊ុនសូគីមិចប៉ងចូលមករុះរោងក្នុងកសិដ្ឋានទៀតទើបគាត់នឹងកម្មករក្នុងកសិដ្ឋានរួមគ្នាទប់ស្កាត់ជាមួយបងប៉ាក់គឺដូចគ្នាខុសគ្នាត្រង់ថាពួកខ្ញុំនេះវាមានគ្នាតិចតែពួកគាត់ខាងនោះមានគ្នាច្រើនខ្ញុំគាត់ថាពួកគាត់គ្នាច្រើនប៉ុណ្ណឹងឯងនៅនយោបាយទៅតម្រង់ពួកខ្ញុំគ្នាតិចតែមួយមានកម្លាំងណាស្រែកដូចគេអ្នកស្រីសុនសុគន្ធីជាម្ចាស់ដីទំហំជាង3ហិកតាថ្លែងថាទីស្តីការគណៈរដ្ឋមន្ត្រីបានចេញសេចក្តីជូនដំណឹងឬហៅកាត់ថាសចនលេខ887ចុះថ្ងៃទី6ខែសីហាឆ្នាំ2010ប្រគល់ប្លង់ដីឲ្យក្រុមហ៊ុនសូគីមិចអភិវឌ្ឍបឹងឈូកអ្នកស្រីថាសចននោះបានគូសប៉ះពាល់ដីអ្នកភូមិអូនដងជិត20គ្រួសារអ្នកស្រីថានៅចុងឆ្នាំ2013ស្រះចិញ្ចឹមត្រីគាត់ទំហំ60ម៉ែត្រគុណនឹង80ម៉ែត្រត្រូវក្រុមហ៊ុនបូមខ្សាច់ពន្លិចធ្វើឲ្យងាប់ត្រីអស់គ្មានសំណងគាត់ប្តឹងទៅតុលាការនិងសាលាសង្កាត់ព្រែកប្រាមិនមានដំណោះស្រាយទេខ្ញុំទិញពីម្ចាស់ដើមគេដែលកាន់កាប់តាំងពី83ហើយសប្តាហ៍ម្ចាស់ដើមហ្នឹងគាត់នៅរស់ដែរដល់ក្រោយមកបានឮថាក្រុមហ៊ុនមានគម្រោងអភិវឌ្ឍនៅតំបន់បឹងឈូកហ្នឹងហើយខាងក្រុមហ៊ុនហ្នឹងក៏មានសចនហ្នឹងថាត្រូវរឹបអូដីហ្នឹងរបស់ពួកខ្ញុំហើយជាក់ស្ដែងខាងក្រុមហ៊ុនក៏អភិវឌ្ឍនៅខាងបឹងឈូកឯហើយដីពួកខ្ញុំកាន់កាប់នៅតំបន់ព្រែកប្រាដែរហើយសចនគាត់ចេញ2010ហើយខ្លងរឹងគាត់ក៏ទៅធ្វើ2010ហើយពួកខ្ញុំនៅហ្នឹងតាំងពី2000រហូតមកចឹងទៅហើយក៏ឥឡូវនេះគាត់កាន់ខ្លងខ្ញុំកាន់ដីអ្នកស្រីឡៃ
យសុធាវីជាម្ចាស់ដីទំហំជាង2ហិកតាថ្លែងថាដីគាត់មានប្លង់ទិញលក់នៅឆ្នាំ2000ទទួលស្គាល់ដោយចៅសង្កាត់ព្រែកប្រានៅឆ្នាំ2010ទើបមានសចនពីទីស្តីការគណៈរដ្ឋមន្ត្រីប្រគល់ឲ្យក្រុមហ៊ុនសូគីមិចអភិវឌ្ឍបឹងឈូកអ្នកស្រីថាម្ចាស់លក់ដីឲ្យគាត់បានជួយធ្វើសាក្សីថាដីមិនពាក់ព័ន្ធនឹងដីអភិវឌ្ឍទេប៉ុន្តែក្រុមហ៊ុនសូគីមិចនៅតែប៉ងបូមពន្លិចនិងប៉ងរុះរោងកសិដ្ឋានចិញ្ចឹមសត្វគាត់ទៀតឆ្លើយតបនឹងបញ្ហានេះអនុប្រធានក្រុមហ៊ុនសូគីមិចលោកហ៊ឺហេងបំភ្លឺបញ្ហាចំនួនដីនោះថាក្រុមហ៊ុនបានទិញដីបឹងស្នោពីប្រជាពលរដ្ឋតាំងពីឆ្នាំ1994ក្រោយពីមានរឿងចំនួនដីកើតឡើងរវាងអ្នកចាប់ដីបឹងរស់នៅនិងក្រុមហ៊ុនមកអាជ្ញាធរដោះស្រាយវិវាទដីធ្លីបានចុះស៊ើបអង្កេតដីនោះរកឃើញប្រជាពលរដ្ឋជាម្ចាស់ដីនៅសេសសល់បានចាប់ដីបឹងនោះទិញលក់មិនស្របច្បាប់ទើបកើតមានសចនហើយក្រុមហ៊ុនក៏បានធ្វើប្លង់កម្មសិទ្ធិដីនៅឆ្នាំ2010គាត់ជារដ្ឋាភិបាលជារដ្ឋាភិបាលទាំងអល់នឹងបឹងហ្នឹងមិនមែនមានកម្មសិទ្ធិអីច្បាស់លាស់យកមកអាងអស់ណាមកទៅច្បាប់គាត់អត់មានអីទៅនិយាយផងណាអីគាត់ជារដ្ឋាភិបាលចឹងមិនចែកប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងថ្លែងថាក្រុមហ៊ុនសូគីមិចរបស់អង្គការសុកគង់កំពុងគ្រប់គ្រងដីច្រើនជាង1លានហិកតានៅក្នុងប្រទេសកម្ពុជាប្រទេសកម្ពុជាយើងបច្ចុប្បន្នមិនមែនជាប្រទេសដែលអនុវត្តច្បាប់នោះទេគឺជាប្រទេសបាក់ពួកជាក្រុមម៉ាហ្វៀដែលមានអធិបតេយ្យខ្លាំងពីព្រោះថាពួកម៉ាហ្វៀទីមួយគឺមិនគោរពច្បាប់ទីពីរមិនគោរពអំពីសិទ្ធិមនុស្សធ្វើម៉េចឲ្យគេបានចំណេញបានផលប្រយោជន៍ទីបីទៀតគឺគេមិនគិតគូរអំពីផលប៉ះពាល់ទៅលើផ្ទះសម្បែងជីវភាពរស់នៅរបស់ជននេះពាក់ព័ន្ធបញ្ហានេះមេភូមិអូនដូងមួយលោកសុនបេថ្លែងថាដីនោះមិនទាន់កំណត់ព្រំដីរវាងសង្កាត់វាលស្បូវនិងសង្កាត់ព្រែកប្រានៅឡើយចៅសង្កាត់ព្រែកប្រាលោកហួតថ្លែងថាគ្មានអាជ្ញាធរមូលដ្ឋានណាមួយហ៊ានប្រឆាំងនឹងសចនទេបើទោះបីដីនោះស្ថិតនៅក្នុងសង្កាត់នេះក្តីនាងខ្ញុំអុកសាយបូរីវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីពលរដ្ឋស្រុកព្រះស្ដេចខេត្តព្រៃវែងរិះគន់អាជ្ញាធរក្នុងមូលដ្ឋានរបស់ខ្លួនថាមិនអើពើពីសកម្មភាពរបស់អ្នកដាវឆក់ត្រីអនាធិបតេយ្យខុសច្បាប់ដែលកំពុងកើតមានយ៉ាងកក្រិលកក្រែងលោកហ៊ុំចម្រើនរាយការណ៍ប្រជាពលរដ្ឋបញ្ជាក់ថាមានពលរដ្ឋនៅតាមមូលដ្ឋានជាច្រើនពុំទាន់ទទួលបានព័ត៌មានទាក់ទងពីការធ្វើអត្តសញ្ញាណប័ណ្ណរបស់អាជ្ញាធរប៉ូលីសនៅឡើយទេហើយមានប្រជាពលរដ្ឋមួយចំនួនដែលទទួលបានព័ត៌មានពីការធ្វើអត្តសញ្ញាណប័ណ្ណនោះបានត្អូញត្អែថាអាជ្ញាធររៀបចំធ្វើអត្តសញ្ញាណប័ណ្ណមានតែមួយកន្លែងគឺនៅអធិការស្រុកកញ្ជ្រៀចឆ្ងាយពីមូលដ្ឋានរបស់ពួកគាត់ដែលធ្វើឲ្យប្រជាពលរដ្ឋក្រីក្រនិងមនុស្សចាស់គ្មានលទ្ធភាពទៅធ្វើអត្តសញ្ញាណប័ណ្ណឲ្យបានគ្រប់គ្នានោះទេប្រជាពលរដ្ឋម្នាក់រស់នៅភូមិមេឃឃុំថ្នោតនៃស្រុកកញ្ជ្រៀចលោកកុយសានថ្លែងបញ្ជាក់នៅថ្ងៃទី28មករាថាអាជ្ញាធរពុំបានជូនដំណឹងធ្វើអត្តសញ្ញាណប័ណ្ណដល់ប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋានឲ្យបានទូលំទូលាយនោះទេលោកកុយសានថ្លែងបន្តថាគឺមានមនុស្សតិចតួចដែលទទួលបានព័ត៌មានពីការបើកធ្វើអត្តសញ្ញាណប័ណ្ណរបស់អាជ្ញាធរនោះលោកបញ្ជាក់បន្ថែមដោយស្នើឲ្យអាជ្ញាធរពាក់ព័ន្ធរៀបចំផ្សព្វផ្សាយដំណឹងបើកធ្វើអត្តសញ្ញាណប័ណ្ណនេះដល់ប្រជាពលរដ្ឋតាមមូលដ្ឋានឲ្យបានទូលំទូលាយដើម្បីពួកគាត់មានលទ្ធភាពធ្វើអត្តសញ្ញាណប័ណ្ណគ្រប់គ្នាបាទដល់អញ្ចឹងខ្ញុំថាដូចជាធ្វើនឹងដូចជាអត់មានសិទ្ធិសេរីភាពក្នុងឃុំនីមួយៗវាអត់បានដឹងឲ្យវាវាក់ធ្វើដំណើរផងបងបាទអ្នកដឹងចេះទៅប្រកាសនឹងប្រកាសដោយដូចបទបៀបទៀតអត់បានដាក់មីក្រូតាមវត្តអីឲ្យបានគណៈកម្មការអាចារ្យវត្តអីផ្សព្វផ្សាយមកតាមមូលដ្ឋានអត់មានបាទស្រដៀងគ្នានេះដែរប្រជាពលរដ្ឋរស់នៅឃុំថ្នោតម្នាក់ទៀតអ្នកស្រីមីផែថ្លែងបញ្ជាក់ថាអាជ្ញាធរបានរៀបចំទីតាំងធ្វើអត្តសញ្ញាណប័ណ្ណឲ្យប្រជាពលរដ្ឋនៅឆ្ងាយពីមូលដ្ឋានរបស់អ្នកភូមិអ្នកស្រីថ្លែងបន្តថាបញ្ហានេះធ្វើឲ្យមនុស្សចាស់និងអ្នកគ្មានលទ្ធភាពពុំអាចទៅធ្វើអត្តសញ្ញាណប័ណ្ណរបស់ខ្លួនបានឡើយខ្ញុំពីអ្នកប្តីពលខ្ញុំនឹងនៅផ្ទះហ្នឹងប៉ុន្តែដល់ឃើញគេទៅធ្វើខ្ញុំសួរគេទៅណាគេទៅធ្វើតាញៀនបានគេធ្វើតាញៀនបានអីបានតាញៀនបានអសុពលភាពគេឲ្យទៅធ្វើស្រុកមកហ្នឹងមិនបានទៅធ្វើស្រុកក៏មិនមកធ្វើឃុំវិញដងក៏ធ្វើតាមឃុំដល់អញ្ចឹងគេមិនដឹងគេមិនបានទៅធ្វើហើយណាមួយនិយាយចាស់អីតាចាស់គ្មានរៀនជំនាញគ្មានកូនចៅឌុបទៅគាត់មិនបានទៅធ្វើបច្ចុប្បន្នអាជ្ញាធរប៉ូលីសនៅស្រុកកញ្ជ្រៀចខេត្តព្រៃវែងបើកធ្វើអត្តសញ្ញាណប័ណ្ណដោយមិនតម្រូវឲ្យប្រជាពលរដ្ឋបង់ថវិកាធ្វើនៅអធិការស្រុកកញ្ជ្រៀចហើយប្រជាពលរដ្ឋបានលើកឡើងថាកន្លែងដែលធ្វើអត្តសញ្ញាណប័ណ្ណនេះនៅឆ្ងាយធ្វើឲ្យប្រជាពលរដ្ឋជួបការលំបាកក្នុងការធ្វើដំណើរទៅធ្វើអត្តសញ្ញាណប័ណ្ណឆ្លើយតបនឹងបញ្ហានេះអធិការស្រុកកញ្ជ្រៀចលោកច័ន្ទរិទ្ធមានប្រសាសន៍បញ្ជាក់ថាលោកបានយកចិត្តទុកដាក់ផ្សព្វផ្សាយដំណឹងឲ្យប្រជាពលរដ្ឋតាមមូលដ្ឋានមកធ្វើអត្តសញ្ញាណប័ណ្ណយ៉ាងទូលំទូលាយលោកថ្លែងបន្តថាចំពោះបញ្ហាដែលប្រជាពលរដ្ឋលើកឡើងថាអាជ្ញាធរមិនបានរៀបចំធ្វើអត្តសញ្ញាណប័ណ្ណនៅតាមមូលដ្ឋានរបស់ប្រជាពលរដ្ឋនៅពេលនេះដោយសារប្រជាពលរដ្ឋដែលនៅសេសសល់មិនទាន់បានធ្វើអត្តសញ្ញាណប័ណ្ណនៅឡើយគឺមានចំនួនតិចតួចហើយនៅឆ្ងាយដែលពិបាកការដឹកជញ្ជូនសម្ភារៈដល់កន្លែងរបស់ពួកគាត់
តែយ៉ាងណាប្រជាពលរដ្ឋអះអាងថាអ្នកភូមិដែលពុំទាន់បានទៅធ្វើអត្តសញ្ញាណប័ណ្ណនៅមានចំនួនច្រើនហើយពួកគាត់សូមឲ្យអាជ្ញាធរប៉ូលីសពង្រីកកន្លែងបើកធ្វើអត្តសញ្ញាណប័ណ្ណដល់ប្រជាពលរដ្ឋតាមមូលដ្ឋានបន្ថែមទៀតដើម្បីឲ្យអ្នកភូមិដែលពុំទាន់បានធ្វើអត្តសញ្ញាណប័ណ្ណមានលទ្ធភាពបានធ្វើគ្រប់គ្នាខ្ញុំហុំចម្រើនវិទ្យុ RC សេរីរាយការណ៍ពីខេត្តស្វាយរៀងក្រុមសហគមន៍ជនជាតិដើមភាគតិចភ្នងដែលមកពីស្រុកនិងក្រុងចំនួន5នៅខេត្តមណ្ឌលគិរីក្រុងប្រមូលផ្ដុំគ្នាប្រឆាំងសកម្មភាពកាប់បំផ្លាញព្រៃឈើក្នុងខេត្តនេះការជួបជុំគ្នានេះគឺជាសារមួយជូនទៅមន្ត្រីអាជ្ញាធរពាក់ព័ន្ធឲ្យចាត់វិធានការបង្ក្រាបបទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពលោករដ្ឋាភិបាលរាយការណ៍ក្រុមសហគមន៍ការពារព្រៃឈើខេត្តមណ្ឌលគិរីប្រមាណ300នាក់ក្រុងរៀបចំមីទីងថ្កោលទោសសកម្មភាពកាប់បំផ្លាញព្រៃឈើនៅថ្ងៃពុធទី29ខែមករានៅភ្នំដោះក្រមុំក្នុងក្រុងសែនមនោរម្យតំណាងសហគមន៍មកពីស្រុកអូរាំងលោកសឿនភៀតមានប្រសាសន៍បញ្ជាក់ថាគោលបំណងសំខាន់របស់សហគមន៍ប្រារព្ធពិធីនេះឡើងដើម្បីលើកកម្ពស់ជីវភាពនិងថែរក្សាប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចដែលរស់ពឹងអាស្រ័យលើព្រៃឈើហេតុនេះសកម្មភាពកាប់បំផ្លាញព្រៃឈើគឺជាកត្តាធ្វើឲ្យមានផលប៉ះពាល់ជាច្រើនទាំងផ្នែកជំនឿប្រពៃណីនិងប៉ះពាល់សិទ្ធិជនជាតិដើមភាគតិចគេតស៊ូមតិដើម្បីទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើដាក់ពាក្យស្លោកបដាជាភាសាជនជាតិតិចទៀតមានការចូលរួមគាំទ្រពីអាជ្ញាធរដែលពាក់ព័ន្ធដើម្បីសហការជាមួយសហគមន៍ក្នុងការទប់ស្កាត់នោះរបាយការណ៍អង្គរបស់កម្មវិធីដីធ្លីព្រៃឈើនៃសមាគមអាត់ហុកខេត្តមណ្ឌលគិរីឲ្យដឹងថាក្នុងឆ្នាំ2013កន្លងទៅអង្គការនេះបានរកឃើញមានបទល្មើសកាប់រានព្រៃឈើធំៗ5ករណីតែទិនក្រុមហ៊ុនសម្បទានសេដ្ឋកិច្ចនៅស្រុកពេជ្ររាសកម្មភាពកាប់យកឈើប្រណិតនៅតំបន់ដែនអភិរក្សសត្វព្រៃភ្នំព្រិចស្រុកកៅសីមាសកម្មភាពកាប់ព្រៃឈើអនាធិបតេយ្យនៅក្រុងសែនមនោរម្យនិងសកម្មភាពកាប់ឈើប្រណិតនៅស្រុកកោះញែកក្នុងនោះគេបានប៉ាន់ប្រមាណថាព្រៃឈើរាប់ពាន់ហិកតាត្រូវគេកាប់រានមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាចាប់អារម្មណ៍ថាសកម្មភាពជួបជុំសម្ដែងឆន្ទៈប្រឆាំងការកាប់បំផ្លាញព្រៃឈើនេះកើតមានឡើងដោយសារតែព្រៃឈើអភិរក្សនៅតំបន់គម្របព្រៃឈើព្រៃចម្រុកសត្វនិងព្រៃសហគមន៍ការពារត្រូវបានគេបំពានកាប់រានគ្មានឈប់ឈរលោកថ្លែងថាករណីនេះប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចដែលច្បាប់ជាតិនិងអន្តរជាតិបានគាំពៀមានតែការបាត់បង់កាន់តែច្រើនទៅអញ្ចឹងរំលឹកទីនឹងឡើងដើម្បីធ្វើពិធីបន់ស្រន់ឲ្យសែនព្រេននៅអរិយតានេះជួយការពារព្រៃឈើនឹងឡើងវិញមួយទៀតក៏ជាការពញ្ញាអារម្មណ៍ដល់អាជ្ញាធរឲ្យគាត់ចូលរួមទប់ស្កាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពតែទិនករណីនេះដែរនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីលោកកែបតក់ទទួលស្គាល់ថាកន្លងទៅនេះបទល្មើសព្រៃឈើពិតជាកើតមានប៉ុន្តែស្ថាប័នខណ្ឌរដ្ឋបាលព្រៃឈើបានសហការជាមួយសហគមន៍ព្រៃឈើក្នុងការបង្ក្រាបបទល្មើសព្រៃឈើនេះបានច្រើនករណីលោកបញ្ជាក់ថាស្ថាប័នព្រៃឈើបានបង្កើតសហគមន៍ការពារព្រៃឈើដើម្បីរួមគ្នាការពារព្រៃឈើនាពេលបច្ចុប្បន្ននេះមានទូលេខច្រើនដែរដែលយើងបានធ្វើការប្រកែកកន្លងមកហើយយើងបានសហការនេះមួយគាត់បានល្អដែរគុំដែលជនជាតិដើមភាគផ្សេងទៀតមិនដឹងទេវារួមទៅឲ្យសហគមន៍ដែលគាត់សហការជាមួយយើងគាត់មានដើរល្បាតដល់អីជួបទៅគាត់ដឹងពីយើងបានចាត់ការទាន់ពេលវេលាតាមការគ្រោងទុកពិធីនេះនឹងមានការវាយកងធ្វើពិធីបួងសួងដល់អារក្សអ្នកតាការពារព្រៃភ្នំតាមបែបប្រពៃណីជនជាតិដើមការលើកបដាពាក្យស្លោកនិងសេចក្តីថ្លែងការណ៍មានខ្លឹមសាររួមគ្នាការពារព្រៃឈើលុបបំបាត់សកម្មភាពកាប់បំផ្លាញព្រៃឈើការកាប់បំផ្លាញព្រៃឈើជាបទល្មើសឧក្រិដ្ឋជាដើមខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីគណៈប្រតិភូសហគមន៍អឺរ៉ុបចុះពិនិត្យមើលបញ្ហាដីធ្លីនៅខេត្តឧត្តរមានជ័យទស្សនៈអ្នកគាំទ្របកធំទាំងពីរចំពោះការប្រមូលឲ្យជួបជុំគ្នានៅខេត្តកំពង់ធំនាពេលថ្មីៗនេះពលរដ្ឋត្អូញត្អែអំពីសេវាសុខភាពក្នុងខេត្តកំពង់ឆ្នាំងដែលឡើងថ្លៃកប់ពពកសង្គមស៊ីវិលជំរុញឲ្យមានយន្តការគ្រប់គ្រងគ្រឿងស្រវឹងហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារតំណាងសភានៃប្រទេសសហគមន៍អឺរ៉ុបប្រមាណ10រូប
កាលពីថ្ងៃអង្គារម្សិលមិញបានចុះពិនិត្យមើលស្ថានភាពប្រជាពលរដ្ឋដែលទទួលរងនឹងការបណ្តេញចេញដោយសាររដ្ឋាភិបាលផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចនៅខេត្តឧត្តរមានជ័យជាច្រើនកន្លែងក្រុមនេះក៏ចង់ដឹងផងដែរអំពីស្ថានភាពនិងការលំបាកផ្សេងៗរបស់ពលរដ្ឋខ្មែរដែលគេបណ្តេញចេញពីលំនៅឋានដោយគ្មានសំណងនិងគ្មានដីធ្លីធ្វើកសិកម្មលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ពុស្ដាអំពីព័ត៌មាននេះប្រជាពលរដ្ឋច្រើនរយគ្រួសារដែលមានបញ្ហាដីធ្លីមកពីភូមិចំនួន4នៃក្រុងសំរោងខេត្តឧត្តរមានជ័យបានប្រឹងប្រែងស្កាត់ជួបតំណាងសភាសហគមន៍អឺរ៉ុបដើម្បីបង្ហាញពីទុក្ខកង្វល់នានាព្រមទាំងត្រូវការឲ្យជួយបញ្ជូនព័ត៌មានទៅរដ្ឋាភិបាលនៃប្រទេសទាំងនោះក្នុងបំណងឲ្យជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋខ្មែរជាច្រើនដែលត្រូវការយុត្តិធម៌ក្នុងរឿងបាត់បង់ដីធ្លីការស្កាត់ជប់នេះនៅស្របពេលដែលតំណាងសភានៃសហគមន៍អឺរ៉ុបជាច្រើនរូបបានចុះទៅពិនិត្យស្ថានភាពជនបាត់បង់ផ្ទះសម្បែងនិងដីស្រែចម្ការនៅតាមបណ្ដាភូមិមួយចំនួនក្នុងក្រុងសំរោងគណៈកម្មការនៃសហគមន៍ព្រៃឈើរតនរុក្ខាគឺលោកសួនសនលោកបានមានប្រសាសន៍ថាមានប្រជាពលរដ្ឋជាច្រើនគ្រួសារនៅតាមបណ្ដាភូមិនៃសង្កាត់កូនគ្រៀលបានលើកគ្នាស្កាត់ជួបតំណាងសភានៃសហគមន៍អឺរ៉ុបលោកសួនសនបានឲ្យដឹងទៀតថាក្រុមអ្នកភូមិដែលលើកគ្នាស្កាត់ជួបតំណាងសភាអឺរ៉ុបនោះគឺសុទ្ធសឹងតែជាអ្នកដែលទទួលរងការប៉ះពាល់ដោយសាររដ្ឋាភិបាលខ្មែរផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនបងប្រជាពលរដ្ឋនឹងគាត់ឃើញសហគមន៍អឺរ៉ុបរបស់នឹងគាត់ក៏ឆក់ឱកាសហ្នឹងថាចង់បង្ហាញពីទុក្ខកង្វល់របស់គាត់ខ្លះដែលក្នុងសម្បត្តិដីសេដ្ឋកិច្ចរបស់ក្រុមហ៊ុនដែលប៉ះពាល់ដីគាត់ហ្នឹងណាចង់ទាមទារទៅឲ្យរដ្ឋាភិបាលគឺថាដកដីពីក្រុមហ៊ុនហ្នឹងមកឲ្យប្រជាពលរដ្ឋវិញលោកសួនសនបានមានប្រសាសន៍បន្ថែមទៀតថាក្រៅពីប្រជាពលរដ្ឋស្កាត់ចង់ជួបតំណាងសភានៃសហគមន៍អឺរ៉ុបនោះគឺសហគមន៍ព្រៃឈើរបស់លោកក៏មានកង្វល់មួយចំនួនចង់ថ្លែងប្រាប់ដែរកង្វល់ទាំងនោះដូចជាក្តីព្រួយបារម្ភជំវិញការកាប់បំផ្លាញព្រៃឈើកាន់តែច្រើនឡើងហើយសហគមន៍គ្មានមូលនិធិគ្រប់គ្រាន់ដើម្បីធ្វើសកម្មភាពការពារជាដើមសហគមន៍ព្រៃឈើខ្ញុំចាំមើលគាត់មកដល់បើថាមានឱកាសហ្នឹងខ្ញុំសំណូមពរឲ្យមួយចំនួននៅក្នុងដំណើរមកដល់កាលពីព្រឹកថ្ងៃអង្គារទី28ខែមករាក្រុមតំណាងសភាសហគមន៍អឺរ៉ុបបានចុះទៅពិនិត្យស្ថានភាពអតីតអ្នកភូមិអូបាត់មន់ជាង200គ្រួសារដែលអាជ្ញាធរបានបណ្តេញចេញនិងរុះរើផ្ទះសម្បែងកាលពី4ឆ្នាំមុនដោយសារយកដីទៅឲ្យក្រុមហ៊ុនអង្គរ Sugar ដាំអំពៅផលិតជាស្ករបុរសម្នាក់ក្នុងចំណោមអតីតអ្នកភូមិអូបាត់មន់គឺលោកសង្វណ្ណាបានមានប្រសាសន៍ថាក្រុមអ្នកភូមិជាច្រើនរយនាក់បានលើកគ្នាទៅអង្គុយលើដីទំនេរក្រោមដើមឈើមួយកន្លែងដើម្បីរងចាំជួបតំណាងសភាអឺរ៉ុបទាំងនោះបុរសដដែលបានបញ្ជាក់ថាអ្នកភូមិជាច្រើនដែលធ្លាប់ទទួលរងការបណ្តេញចេញហើយមិនបានទទួលសំណងអ្វីទាល់តែសោះបានបង្ហាញភស្តុតាងពាក់ព័ន្ធនឹងកម្មសិទ្ធិដីធ្លីរបស់ពួកគេជាច្រើនគេសភាមនុស្សម្នាក់មួយយ៉ាងគេរកឯកសារយើងដាក់ថ្លង់ឲ្យគេយើងស្នើសុំឲ្យគេដោះស្រាយដីធ្លីប្រជាពលរដ្ឋវិញហើយឲ្យគេដោះស្រាយដូចជាសំណងយើងធ្វើផ្ទះធ្វើអីឲ្យតែគេឈូសចោលក្រុមអ្នកភូមិជាច្រើនរយនាក់ដែលខំស្កាត់ជួបតំណាងសភាអឺរ៉ុបនោះបានបង្ហាញសេចក្តីសង្ឃឹមទៅលើការចុះពិនិត្យស្ថានភាពពួកគេពេលនេះថាគឺជាការជួយលើកទឹកចិត្តដល់ពួកគេយ៉ាងខ្លាំងអ្នកភូមិខ្លះបាននិយាយថាដំណើរចុះពិនិត្យស្ថានភាពប្រជាពលរដ្ឋខ្មែរដែលទទួលរងការបណ្តេញចេញនេះបើទោះបីជាតំណាងសភាអឺរ៉ុបមិនអាចជួយបានតាមសេចក្តីត្រូវការទាំងអស់ក៏ដោយក៏គេរំពឹងថាវាអាចមានសង្ឃឹមច្រើនជាងអ្វីដែលអ្នកភូមិធ្លាប់ទាមទារដោយខ្លួនឯងកន្លងទៅដោយមិនបានទទួលលទ្ធផលអ្វីទាល់តែសោះយើងមិនអាចសង្ឃឹមថាបាន 100% បងប៉ុន្តែយើងអាចសង្ឃឹមបាន 50-60% ដែរព្រោះគេចុះមកចំណាយពេលវេលា10មានតម្លៃមកថតផ្ទាល់ហើយជាយ៉ាងណាគេច្បាប់ដឹងច្បាប់អត់ដូចស្រុកខ្មែរយើងទេបងណាយើងសង្ឃឹមច្រើនហ្មងមានសង្ឃឹមច្រើនពេញមួយថ្ងៃអង្គារទី28ខែមករាក្រុមតំណាងសភាអឺរ៉ុបមានគម្រោងនឹងចុះពិនិត្យមើលស្ថានភាពប្រជាពលរដ្ឋខ្មែរនៅភូមិចំនួន4នៃក្រុងសំរោងគឺនៅភូមិអូបាត់មន់ភូមិបោះភូមិបាក់នឹមនិងភូមិគោកភ្លុកអ្នកឃ្លាំមើលសិទ្ធិមនុស្សរបស់អង្គការក្រៅរដ្ឋាភិបាលបានឲ្យដឹងថាដំណើរចុះពិនិត្យមើលស្ថានភាពប្រជាពលរដ្ឋដែលទទួលរងការបណ្តេញចេញពីលំនៅឋាននោះគឺអាជ្ញាធរបានបញ្ជូនកម្លាំងប៉ូលីសមួយចំនួនដើម្បីតាមឃ្លាំមើលទោះយ៉ាងណាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីសាលាខេត្តឧត្តរមានជ័យដើម្បីសុំការអធិប្បាយជុំវិញដំណើរចុះពិនិត្យស្ថានភាពប្រជាពលរដ្ឋខ្មែររបស់តំណាងសភាសហគមន៍អឺរ៉ុបនោះបានថាយ៉ាងណានៅឡើយចំណែកអភិបាលក្រុងសំរោងលោកថនណុលបានព្យាយាមមិនអធិប្បាយបញ្ហាទាំងនេះទេដោយលោកមានប្រសាសន៍ថាការឆ្លើយឆ្លងគ្នាតាមទូរស័ព្ទគឺស្ដាប់មិនច្បាស់
អ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនមានជ័យលោកស្រីណារ៉េនបានមានប្រសាសន៍ថាក្នុងពេលជួបជាមួយក្រុមប្រជាពលរដ្ឋតំណាងសភាអឺរ៉ុបទាំងនោះបានលើកទឹកចិត្តឲ្យអ្នកភូមិខ្មែរចេះប្រមូលផ្ដុំគ្នានិងខិតខំតស៊ូមតិជុំវិញបញ្ហាទាមទារដីធ្លីពីព្រោះវាជាសិទ្ធិសេរីភាពស្របច្បាប់លោកស្រីណារ៉េនបានបញ្ជាក់ទៀតថាតំណាងសភាអឺរ៉ុបទាំងនោះបានសន្យាថាគេនឹងមិនប្រងើយកន្តើយចំពោះទុក្ខវេទនារបស់ប្រជាពលរដ្ឋខ្មែរទាំងនោះទេបើទោះបីជាពួកគេចាក់ចេញទៅវិញក៏ដោយគឺត្រូវតែធ្វើរបាយការណ៍ជុំវិញរឿងនោះដាក់ទៅសភាអឺរ៉ុបឲ្យបានលឿនបំផុតដើម្បីឲ្យឆាប់ឆ្លើយតបតាមតម្រូវការរបស់ប្រជាពលរដ្ឋខ្មែរវិញលោកស្រីណារ៉េនបានឲ្យដឹងថារូបលោកផ្ទាល់ក៏បានកសាងឯកសារជាច្រើនពាក់ព័ន្ធនឹងករណីរំលោភដីធ្លីនានានៅក្នុងខេត្តរតនមានជ័យហើយលោកក៏មានគម្រោងប្រគល់ឯកសារទាំងនោះទៅតំណាងសភាអឺរ៉ុបដែរខ្ញុំនឹងព្យាយាមជួបគាត់ហើយនឹងបង្ហាញពីអ្វីដែលខ្ញុំតាមដានតាំងពីបង្កើតក្រុមហ៊ុនដំបូងមកអញ្ចឹងណាហើយការតស៊ូរបស់ខ្ញុំមិនถึงការថតឯកសារទាំងអស់ជាលទ្ធផលដែលខ្ញុំកសាងមកហើយខ្ញុំក៏សម្ដែងអរគុណដែរចំពោះព័ត៌មានដែលជួយផ្ដល់រដ្ឋហើយខាងសភាអឺរ៉ុបគាត់ចុះមកធ្វើការជួយលើកជាពលរដ្ឋណាអានេះគឺយើងមានការសប្បាយចិត្តហើយនេះក៏ជាលទ្ធផលមួយដែលយើងខំតស៊ូពីមុនមកដែរលោកស្រីណារ៉េនបញ្ជាក់ទៀតថាបន្ទាប់ពីបានជួបជាមួយអតីតអ្នកភូមិអូបាត់មន់មកគឺនៅមុនពេលចាក់ចេញទៅតំណាងសភាអឺរ៉ុបបានផ្ដាល់ផ្ដាំអ្នកភូមិខ្មែរទាំងនោះកុំឲ្យអស់សង្ឃឹមបើទោះបីជាកំពុងទទួលរងទុក្ខវេទនាដោយសារការបណ្តេញចេញពីលំនៅឋានក៏ដោយខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបពលរដ្ឋមកពីស្រុកមួយចំនួននៅខេត្តកំពង់ធំបានធ្វើដំណើរទាំងឡានប្រៀបដូចជាការឃោសនាបោះឆ្នោតម្ដងទៀតដើម្បីទៅជួបប្រជុំជាមួយតំណាងគណៈបកនៅទីរួមខេត្តកំពង់ធំទាំងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាទាំងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិបានមកចូលរួមប្រជុំនៅទីស្នាក់ការគណៈបករៀងៗខ្លួនកាលពីថ្ងៃទី27ខែមករាតើពលរដ្ឋអ្នកគាំទ្របកធំទាំងពីរយល់ឃើញយ៉ាងណាក្នុងការជួបជុំតាមការកោះហៅរបស់បកនោះលោកសូតសុកប្រាថ្នារាយការណ៍សមាជិកគណៈបកសង្គ្រោះជាតិបានជួបប្រជុំគ្នាប្រមាណជាង 1000 នាក់កាលពីថ្ងៃទី27មករាដើម្បីចូលរួមស្ដាប់ការសំណេះសំណាលរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅទីស្នាក់ការបកក្នុងខេត្តកំពង់ធំដោយឡែកនៅក្នុងថ្ងៃតែមួយនោះសកម្មជននិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាក៏មានកិច្ចជួបជុំនៅទីស្នាក់ការបកខ្លួនដែលមានកម្លាំងប្រហាក់ប្រហែលទៅនឹងខាងបកសង្គ្រោះជាតិដែរអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាមួយរូបមកពីភូមិកំពង់សំរោងឃុំស្រយៅស្រុកស្ទឹងសែនខេត្តកំពង់ធំលោកទូចលីបានមានប្រសាសន៍ថាមេភូមិទើបតែប្រាប់លោកនៅពេលល្ងាចថ្ងៃទី26មករាដើម្បីមកចូលរួមការប្រជុំនៅទីស្នាក់ការបកនៅថ្ងៃទី27មករាលោកបន្តថាមេភូមិអាចដើរប្រាប់ក្នុងមួយភូមិជាង10នាក់ដើម្បីឲ្យមកចូលរួមហើយសហីឡានគឺលោកមិនបានដឹងថាតើនរណាជាអ្នកចេញនោះទេហើយលោកក៏មិនបានដឹងថាគេឲ្យមកនោះដើម្បីអ្វីនោះដែរអត់ដឹងទេខ្ញុំអត់ដឹងទេដឹងថាគេត្រូវមានឡានឲ្យយើងជិះប៉ុន្តែប៉ុណ្្នឹងទេបាយទឹកនំចំណីបើតាមនិយាយទៅឲ្យគេដាក់បាយកញ្ចប់ឲ្យយើងដែរប៉ុន្តែថាយើងចង់ឃ្លាតទៀតទេយ៉ាងម៉េចយើងអត់គាត់ដឹងថាគេឲ្យទៀតឬមកឲ្យទៀតដឹងដែរព្រោះគាត់ថាមិនទៅថាឃ្លាតទេលុយគេហៅប៉ៅយើងខ្លះទៅលោកបន្តថាលោកបើមិនបានចូលរួមលោកនឹងត្រូវទៅរកត្រីសាច់នៅឯបឹងដើម្បីចិញ្ចឹមគ្រួសារប៉ុន្តែលោកត្រូវតែមកចូលរួមពីព្រោះក្រោមការដឹកនាំរបស់មេភូមិទៅហើយបើទោះបីជាមិនដឹងថាគេធ្វើអ្វីហើយជួបជាមួយអ្នកណាពិតប្រាកដក៏ដោយមិនមែនអ្នកចូលរួមគណៈបកប្រជាជនកម្ពុជាសិតតែមិនដឹងទាំងអស់នោះទេប្រជាពលរដ្ឋម្នាក់ទៀតដែលមកពីឃុំពុកយុកឃុំដដែលនោះលោកយ៉ងភីមានប្រសាសន៍ថាលោកមកដើម្បីធ្វើបាតកម្មការពារលទ្ធផលឆ្នោតកាលពីថ្ងៃទី28កក្កដាឆ្នាំ2013លោកបន្តថាការបោះឆ្នោតវាពិតជាត្រឹមត្រូវដោយសារមានអង្គការជាតិនិងអន្តរជាតិឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ទៀតផងយល់យ៉ាងម៉េចគឺថាការបោះឆ្នោតនឹងវាពិតជាយុត្តិធម៌ត្រឹមត្រូវហើយបាទព្រោះម្លាភាពរួមមានអង្គការកិច្ចការតាំងពីអុយណាអ្នកបរទេសក៏គេមកត្រឹមត្រូវឃើញថាវាត្រឹមត្រូវយុត្តិធម៌មែនណាលោកបញ្ជាក់ថាការលើកឡើងរបស់បកសង្គ្រោះជាតិថាការបោះឆ្នោតវាជារឿងអយុត្តិធម៌នោះគឺជារឿងមិនត្រឹមត្រូវទាំងស្រុងដោយឡែកអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលបានចូលរួមកិច្ចប្រជុំនៅទីស្នាក់ការបកក្នុងខេត្តកំពង់ធំនោះវិញហាក់ដូចជាដឹងច្បាស់ណាស់ថាពួកគាត់មកដើម្បីអ្វីនោះប្រជាពលរដ្ឋម្នាក់មកពីឃុំបាក់ថ្នាស្រុកបារាយលោកឡុងផានដែលមានវ័យជាង60ឆ្នាំបានមានប្រសាសន៍ថាគាត់មកនេះមកដោយឆន្ទៈដើម្បីរកភាពយុត្តិធម៌ជូនប្រជាជាតិហើយទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតំណែង
ពីព្រោះបញ្ហាអន្តោប្រវេសន៍បរទេសខុសច្បាប់នៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនឡើងរីឯភាពយុត្តិធម៌នៅមានកម្រិតឡមកជិតខដែរបើវាមិនបានឲ្យប្រជាជនសบายទេជាជនមិនបានសบายទេគឺទៅទុកវេទនារាល់ថ្ងៃរាល់ខែនោះថ្ងៃនេះយើងទាមទាររោគយុត្តិធម៌ឲ្យខ្មែរយើងក៏បោវេទនាទៅធ្វើខ្ញុំគេអាសម្លាប់រោមឃើញអាបើអាច្បាប់គឺតែច្បាប់អាសម្លាប់ថានេះសម្លាប់តែយើងមានភ្លើងនេះណាម្នាក់គេអត់មានភ្លើងបងលោកបញ្ជាក់ថាលោកមកចូលរួមដោយមិនមានភាពភ័យខ្លាចនោះទេពីព្រោះលោកជឿជាក់ទៅលើភាពត្រឹមត្រូវដែលក្នុងនាមលោកជាអ្នកកាន់ពុទ្ធសាសនានោះអ្នកគាំទ្របកសង្គ្រោះជាតិនៅខេត្តកំពង់ធំម្នាក់ទៀតលោកសូវ័យបានឲ្យដឹងថាលោកមកដើម្បីជួបជាមួយលោកកឹមសុខាដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងដើម្បីជំរុញឲ្យរដ្ឋាភិបាលស្វែងរកភាពយុត្តិធម៌ជូនកម្មករដែលបានបាញ់សម្លាប់កាលពីពេលកន្លងទៅលោកបន្តថាចំណែកតហុយឡានគឺពួកគាត់ចេញរៀងខ្លួនដោយគ្មាននរណាឧបត្ថម្ភនោះឡើយគណៈបកសង្គ្រោះជាតិគាត់មានការបោះឆ្នោតសារដើមឡើងវិញហើយនឹងគាំទ្រឲ្យគាត់ 100% ហើយទាមទារសិទ្ធិសេរីភាពនិងជូនប្រជាពលរដ្ឋទូទៅគ្រប់នៅក្នុងស្រុកខ្មែរយើងទាំងអស់មិនថាប្រជាពលរដ្ឋនៅខេត្តផ្សេងឬខេត្តកំពង់ធំយើងខ្ញុំទេហើយសូមទទូចឲ្យរាជរដ្ឋាភិបាលហ្នឹងគឺចាត់វិធានការណាមួយបង្កើតគណៈកម្មការចម្រុះនោះដើម្បីរកសិទ្ធិស្វែងរកជនដែលបាញ់សម្លាប់កម្មករនិងដែលស្លូតត្រង់ការពារសិទ្ធិទាមទារសិទ្ធិដំឡើងប្រាក់ខែ$160នោះបើជាអាជ្ញាធរសមត្ថកិច្ចមានវិធានការសម្រាប់សាហាវយងខ្នងបំផុតនៅក្នុងស្រុកខ្មែរយើងមិនចង់ឲ្យមានបញ្ហានឹងកើតឡើងតទៅទៀតនៅថ្ងៃមុខទេបញ្ហាជួបជុំរបស់អ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាចំថ្ងៃដែលបកសង្គ្រោះជាតិរៀបចំវេទិកាសំណេះសំណាលជាមួយអ្នកគាំទ្របកខ្លួនទាំងខេត្តកំពង់ចាមនិងខេត្តកំពង់ធំដែលមានលក្ខណៈជាការរំខានបកសង្គ្រោះជាតិនោះត្រូវបានអ្នកស្រាវជ្រាវបញ្ហាសង្គមឯករាជ្យលោកកែមលីមានប្រសាសន៍ថាការប្រមូលអ្នកគាំទ្របកសង្គ្រោះជាតិគឺជាសិល្បៈនយោបាយរុញច្រានប្រទេសកម្ពុជាឲ្យក្លាយទៅជាប្រទេសប្រជាធិបតេយ្យពិតប្រាកដចំណែកការប្រមូលផ្ដុំអ្នកគាំទ្របកប្រជាជនកម្ពុជាវិញគឺជាការបន្លាចដើម្បីសន្តិសុខជាតិក៏ប៉ុន្តែវាប្រៀបដូចជាការចាក់សាំងចូលភ្លើងអីចឹងដែរលោកបន្តថាវាគឺជាការនិពន្ធនៅរឿងល្ខោនដដែលដោយមិនមានគោលបំណងច្បាស់លាស់ហើយតួអង្គសម្ដែងវិញគឺមិនមានតួចម្រុះនោះទេពលគឺបកប្រជាជនកម្ពុជាមានតួអង្គភាគច្រើនសុទ្ធតែជាតួយក្សដែលធ្វើឲ្យចំនួនអ្នកទស្សនាត្រូវថយចុះទីការតែងល្ខោនរបស់គេញ៉ាំសាក់របស់កាយយុទ្ធយ៉ាងអីហ្នឹងគាត់មានតួចម្រុះបើន័យថាតួឯកតួកំសត់តួកំប្លែងតួយក្សហើយតែអ្នកនិពន្ធថ្មីហ្នឹងគឺតែងតែតួយក្សការបង្ក្រាបទៅកន្លែងចឹងខ្ញុំគិតថាប្រហែលជាមិនទទួលបានការគ្រប់គ្រងពីទស្សនិកជនទេដោយទៅវិញគឺធ្វើឲ្យមានការស្អប់ទៅវិញអាហ្នឹងរឿងទី2ដែលខ្ញុំវិភាគជូនរឿងទី3យើងមិនគួរបង្កើតសំណុំរឿងដើម្បីឲ្យជាប់ផុងនៅក្នុងតុលាការ ICC ខ្លួនឯងចឹងទេមកករណីពីករណី3ករណីគឺកំពុងតែរីខតលោកបន្តថាដើម្បីជាការសម្រួលឲ្យស្ថានភាពត្រឡប់មកដោយដើមវិញនោះរដ្ឋាភិបាលក៏បីបើកទូលាយឲ្យមានការជួបប្រជុំរបស់បកសង្គ្រោះជាតិឡើងវិញដើម្បីសម្ដែងនូវការមិនពេញចិត្តរបស់ខ្លួនហើយប្រសិនបើគណៈបកប្រជាជនកម្ពុជាយល់ថាការទាមទាររបស់បកសង្គ្រោះជាតិនោះជារឿងមិនត្រឹមត្រូវពួកគេក៏អាចសម្ដែងមតិរបស់ខ្លួនបានដោយគ្រាន់តែស្ថិតនៅទីកន្លែងនិងពេលវេលាខុសគ្នាទៅខ្ញុំសោតសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ចាមអង្គការក្រៅរដ្ឋាភិបាលនិងពលរដ្ឋមួយចំនួននៅក្នុងខេត្តកំពង់ឆ្នាំងបានរិះគន់ចំពោះការដំឡើងថ្លៃសេវាសុខភាពសាធារណៈរបស់មន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងបញ្ហានេះត្រូវបានគេចាត់ទុកថាគឺជាបន្ទុកមួយកាន់តែធ្ងន់ធ្ងរបន្ថែមទៀតសម្រាប់អ្នកក្រលោកចិនជាថាមានសេចក្តីរាយការណ៍ពិស្ដារប្រជាពលរដ្ឋឬអតិថិជនដែលបានចូលទៅរកសេវាកម្មពិនិត្យនិងព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងខ្លះមានការភ្ញាក់ផ្អើលនិងខ្លះមិនបានដឹងអំពីការឡើងថ្លៃសេវាកម្មរបស់មន្ទីរពេទ្យឡើយត្បិតពួកគាត់មានការភ័យខ្លាចនិងបារម្ភតែទៅលើស្ថានភាពជំងឺចំណែកឯការបង់ថ្លៃព្យាបាលឬការពិនិត្យជំងឺវិញគឺអាស្រ័យទៅលើមន្ទីរពេទ្យជាអ្នកកំណត់វិទ្យុអាស៊ីសេរីបានជួបសម្ភាសជាមួយនឹងអ្នកជំងឺនិងបងប្អូនសាច់ញាតិជាច្រើនអ្នកនៅថ្ងៃទី26និងថ្ងៃទី27ខែមករាហើយពួកគាត់បានបញ្ជាក់ស្រដៀងគ្នាថា
ពួកគាត់ខកចិត្តនិងមិនចង់ឲ្យមន្ទីរពេទ្យដំឡើងថ្លៃការពិនិត្យឬព្យាបាលជំងឺឡើយពីព្រោះពួកគាត់កំពុងតែមានជីវភាពក្រលំបាកហើយសុខចិត្តរត់ទៅរកខ្ចីបុលឬចងការប្រាក់គេដើម្បីចូលទៅរកសេវាព្យាបាលនៅក្នុងមន្ទីរពេទ្យរដ្ឋបើទោះបីជាដឹងថាសេវាកម្មនេះមិនសូវប្រសើរដូចជានៅតាមមន្ទីរពេទ្យឯកជនយ៉ាងណាក្តីប្រជាពលរដ្ឋម្នាក់រស់នៅក្រុងកំពង់ឆ្នាំងអ្នកស្រីដោកចន្ទថនមានប្រសាសន៍ថាក្រុមគ្រួសារនិងកូនស្រីរបស់អ្នកស្រីធ្លាប់ចូលមកសម្រាលកូននៅក្នុងមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងនេះដែរក៏ប៉ុន្តែបច្ចុប្បន្នតម្លៃនៃការសម្រាលកូននិងការព្យាបាលជំងឺផ្សេងៗមានការប្រែប្រួលយ៉ាងណានោះគឺអ្នកស្រីមិនដឹងច្បាស់ឡើយអ្នកស្រីថាបញ្ហាដំឡើងថ្លៃសេវាកម្មសុខភាពសាធារណៈរបស់រដ្ឋអាចនឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពរបស់ប្រជាពលរដ្ឋក្រីក្រក៏ប៉ុន្តែវាមិនមែនជាបញ្ហាចោទខ្លាំងទេសម្រាប់អ្នកមានជីវភាពធូរធារនោះចូលដែរមួយវះតាំងពីយូរណាស់ហើយមុខបិទមកកោខ្ចី 25,000 នោះតែឥឡូវមិនដឹងប្រមាណទេដឹងបើតាមចិត្តខ្ញុំអត់ចង់ឲ្យឡើងទេគ្រូថាសេវានៅតែប៉ុណ្្នឹងគាត់ថាយើងធនធានយើងចំពោះយើងអ្នកអត់វាល្មត់វាល្មមអញ្ចឹងណាតែខ្លាចគេអ្នកមានគេមិនតវ៉ាទេខ្លះគេប្រមាណក៏ដែរតារាងកែសម្រួលថ្លៃសេវាកម្មហិរញ្ញប្បទានឡើងវិញរបស់មន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងដែលចុះហត្ថលេខាដោយប្រធានមន្ទីរពេទ្យលោកសូរិនទីរាវឌីនិងមានការឯកភាពពីប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ឆ្នាំងលោកប្រាក់វុនដែលវិទ្យុអាស៊ីសេរីទើបតែទទួលបានបង្ហាញថាតម្លៃសេវាកម្មសុខភាពសាធារណៈរបស់មន្ទីរពេទ្យនេះបានកើនឡើងជាងពាក់កណ្ដាលនិងសេវាខ្លះបានកើនឡើងស្ទើរទ្វេដងដូចជាតម្លៃសេវាកម្មផ្នែកសម្ភពនិងរោគស្ត្រីក្នុងករណីក្រឡាភ្លើងត្រូវបានគេដំឡើងពី 10,000 រៀលទៅ 25,000 រៀលតម្លៃសេវាកម្មផ្នែកកុមារវិញដូចជាទារកទើបកើតមានជំងឺធ្ងន់បានដំឡើងពី 40,000 រៀលទៅ 15,000 រៀលនិងតម្លៃសេវាកម្មផ្នែកជំងឺទូទៅដូចជាករណីគ្រុនចាញ់សន្លប់បានដំឡើងពី 80,000 រៀលទៅ 15,000 រៀលជាដើមនាយិកានៃអង្គការបង្កើនសមត្ថភាពសហគមន៍ដើម្បីអភិវឌ្ឍអ្នកស្រីយឹមលៀងអ៊ីមានប្រសាសន៍ថាការដំឡើងថ្លៃសេវាកម្មសុខភាពនេះគឺជាបញ្ហាក្តៅគគុកសម្រាប់ប្រជាពលរដ្ឋដោយសារតែស្ថានភាពជាក់ស្ដែងនៃការរកចំណូលរបស់ប្រជាពលរដ្ឋភាគច្រើនបានត្រឹមតែផ្គត់ផ្គង់ជីវភាពគ្រួសារប្រចាំថ្ងៃប៉ុណ្ណោះអ្វីដែលខាងខ្ញុំចង់ទៅធ្វើការជាមួយសហគមន៍ខ្ញុំគិតថាបញ្ហាសុខភាពនេះគឺវាប៉ះពាល់ខ្លាំងប្រសិនបើមិនមានគោលនយោបាយគ្រប់គ្រងទៅដល់ពួកគាត់ហើយបើសិនមិនបានគិតគូរទៅលើតម្លៃនឹងទេគឺវានឹងប៉ះពាល់ធ្ងន់ធ្ងរទៅដល់ប្រជាពលរដ្ឋនៅតាមជនបទតាក់ទងនឹងបញ្ហានេះប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ឆ្នាំងលោកប្រាក់វុនបានពន្យល់ថាការដំឡើងថ្លៃសេវាហិរញ្ញប្បទាននេះនឹងមិនអាចធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋក្រីក្រឡើយហើយខាងមន្ទីរពេទ្យមានករណីលើកលែងការបង់ថ្លៃសេវាពិនិត្យនិងព្យាបាលជំងឺចំពោះប្រជាពលរដ្ឋណាដែលមានជីវភាពក្រីក្រជាក់ស្ដែងឬមានបានក្រីក្រនៅក្នុងដៃពេលដែលយើងធ្វើយើងឆ្លងការពិគ្រោះយោបល់នៅថ្នាក់មូលដ្ឋានរួចដែលមានអង្គការដៃគូនៅក្នុងនេះដូចជាសមាគមរ៉ាដូចជា URC អីចឹងដែលធ្វើការនៅកំពង់ឆ្នាំងផ្នែករ៉ាញ់ទានហើយយើងដាក់នៅក្នុងសិក្ខាសាលាពិគ្រោះយោបល់មួយហើយបានអានឹងហើយបានតែមានថ្នាក់អាជ្ញាធរចូលរួមមានអភិបាលស្រុកមានវិគុំជាដើមហើយបានយើងធ្វើដំណើរនេះទៅក្រសួងសុខាភិបាលក្រសួងសុខាភិបាលគាត់ពិនិត្យហើយគាត់យល់ថាតម្លៃហ្នឹងជាតម្លៃសមស្របអាហ្នឹងគាត់ចេញលិខិតអនុញ្ញាតឲ្យយើងប្រើតម្លៃហ្នឹងលោកបញ្ជាក់ថាតាំងពីឆ្នាំ2000មកមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងមិនដែលមានការកែសម្រួលឬដំឡើងថ្លៃសេវាហិរញ្ញប្បទានឡើយទើបតែនៅចុងឆ្នាំ2013នេះទេដែលមានការកែសម្រួលហើយលោកគិតថាមន្ទីរពេទ្យនឹងផ្ដល់សេវាកម្មរបស់ខ្លួនកាន់តែប្រសើរឡើងដល់អតិថិជនក្រោយពីបានអនុវត្តតម្លៃសេវាហិរញ្ញប្បទានថ្មីនេះចំណែកអ្នកស្រាវជ្រាវផ្នែកការអភិវឌ្ឍសង្គមលោកកែមលីមានប្រសាសន៍ថាការដំឡើងហិរញ្ញប្បទានរបស់មន្ទីរពេទ្យគឺជាផ្នែកមួយដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋលោកបន្តថាក្រៅពីបង់ថ្លៃសេវាខ្ពស់ក្រុមគ្រួសាររបស់អ្នកជំងឺត្រូវចំណាយប្រាក់ជាច្រើនទៀតទៅលើការស៊ីចាយនិងមើលថែទាំអ្នកជំងឺនៅអំឡុងពេលនៃការសម្រាកព្យាបាលក្នុងមន្ទីរពេទ្យដូច្នេះទាមទារឲ្យមន្ត្រីសុខាភិបាលយកចិត្តទុកដាក់លើបញ្ហាទាំងអស់នេះនិងគិតគូរពីគុណភាពនៃការព្យាបាលសមត្ថភាពសម្ភារៈឬមួយក៏កម្រិតវិជ្ជាបច្ចេកទេសអីវាសមស្របហើយក៏ប៉ុន្តែខ្វះនៅទឹកចិត្តនៅក្នុងការផ្តល់សេវាប្រកបដោយគុណភាពខ្វះទឹកចិត្តហ្នឹងគឺខុស
ខ្វះការផ្ដល់ប្រាក់បៀវត្សសមរម្យជាពិសេសគឺអាច$500នៅក្នុងមួយខែក្នុងម្នាក់អាហ្នឹងគាត់អាចបំពេញភារកិច្ចបានល្អមតិរបស់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលមួយចំនួនបានលើកឡើងថាស្ថាប័នសុខាភិបាលឬមន្ទីរពេទ្យបង្អែករបស់រដ្ឋទាំងអស់គួរតែត្រូវបានពង្រឹងគុណភាពព្យាបាលនិងសេវាកម្មឲ្យបានប្រសើរជាជាងការដំឡើងតម្លៃសេវាកម្មខ្ពស់ដែលជាហេតុធ្វើឲ្យប្រជាពលរដ្ឋត្អូញត្អែនិងងាកទៅរកសេវាកម្មឯកជនកាន់តែច្រើនទៅវិញខ្ញុំបាទចិនជេថាវត្ថុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំងការប្រើប្រាស់គ្រឿងស្រវឹងកំពុងចោទជាបញ្ហាសង្គមចម្បងគួរឲ្យព្រួយបារម្ភនៅប្រទេសកម្ពុជាដែលបណ្ដាលឲ្យមានបញ្ហាសុខភាពផលប៉ះពាល់សង្គមនិងគ្រោះថ្នាក់ផ្សេងៗក្នុងទិសដៅដោះស្រាយបញ្ហានេះអង្គការស្ថាប័នមួយចំនួនផ្ដួចផ្ដើមបង្កើតយន្តការមួយដើម្បីគ្រប់គ្រងគ្រឿងស្រវឹងលោកលេងម៉ាលីមានសេចក្តីរាយការណ៍មានមន្ត្រីជំនាញនៃស្ថាប័នជាតិនិងអន្តរជាតិធ្វើការពាក់ព័ន្ធនឹងសុខភាពសុខុមាលភាពនិងសុវត្ថិភាពសង្គមប្រមាណ100នាក់ជួបពិគ្រោះផ្លាស់ប្ដូរយោបល់គ្នាដើម្បីរៀបចំយន្តការមួយឆ្ពោះទៅរកការបង្កើតគោលនយោបាយជាតិសម្រាប់គ្រប់គ្រងគ្រឿងស្រវឹងជាពិសេសស្រានៅកម្ពុជាក្នុងកិច្ចប្រជុំពិគ្រោះយោបល់រៀបចំឡើងដោយព្រឹទ្ធសភាសហការជាមួយនឹងមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពហៅកាត់ថា PDPនៅព្រឹកថ្ងៃច័ន្ទទី27មករាឧបនាយករដ្ឋមន្ត្រីទំនាក់ទំនងរដ្ឋសភានិងព្រឹទ្ធសភានិងអធិការកិច្ចអ្នកស្រីម៉ែនសំអនមានប្រសាសន៍បញ្ជាក់ថាទន្ទឹមគ្នានឹងភាពជោគជ័យនៃផលិតផលគ្រឿងស្រវឹងដែលមានតម្លៃសម្រាប់សេដ្ឋកិច្ចជាតិគ្រឿងស្រវឹងក៏មានផលប៉ះពាល់អវិជ្ជមានដែលប្រឈមមួយក្នុងវិស័យសង្គមគិច្ចនិងសុខភាពសាធារណៈក្នុងពេលដែលអ្នកពាក់ព័ន្ធកំពុងរកយន្តការដើម្បីកាត់បន្ថយផលប៉ះពាល់អវិជ្ជមានរបស់គ្រឿងស្រវឹងនេះអ្នកស្រីឧបនាយករដ្ឋមន្ត្រីម៉ែនសំអនបានស្នើសុំឲ្យពិចារណាលើកត្តាគន្លឹះចំនួន5ដែលមានជាអាចការតម្លើងពន្ធលើគ្រឿងស្រវឹងក៏ប៉ុន្តែថ្លឹងថ្លែងឲ្យសមស្របរវាងសេដ្ឋកិច្ចនិងសុខភាពពលរដ្ឋទី2ការដាក់កំហិតឬហាមការផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតើត្រូវដាក់កំហិតកម្រិតណាម្យ៉ាងទៀតគួរអនុញ្ញាតឲ្យផ្សព្វផ្សាយក្នុងម៉ោងណាដែលសមស្របការកំហិតកន្លែងលក់ផលិតផលគ្រឿងស្រវឹងទី4ការកំហិតអាយុអ្នកប្រើប្រាស់គ្រឿងស្រវឹងទី5ការអប់រំគឺជាមធ្យោបាយដ៏សំខាន់បំផុតដើម្បីធ្វើឲ្យមនុស្សយល់ដឹងពីគុណវិបត្តិនៃគ្រឿងស្រវឹងហើយកាត់បន្ថយឬឈប់ប្រើប្រាស់គ្រឿងស្រវឹងតែម្ដងក្នុងសេចក្តីព្រាងលទ្ធផលនៃកិច្ចប្រជុំពិគ្រោះយោបល់នេះមានបញ្ហាជាច្រើនត្រូវបានកំណត់ថាជាផលប៉ះពាល់ឬផលវិបាកពីការប្រើប្រាស់គ្រឿងស្រវឹងដូចជាបញ្ហាសុខភាពចំនួន200មុខរួមមានជំងឺថ្លើមមហារីកបំពង់អាហារក្រិនថ្លើមលើសសម្ពាធឈាមឡាក់ក្រៅពីនេះផលប៉ះពាល់ពីការប្រើគ្រឿងស្រវឹងគឺមានអំពើហិង្សាគ្រោះថ្នាក់ចរាចរណ៍និងភាពឥតសណ្ដាប់ធ្នាប់សង្គមតំណាងអង្គការសុខភាពពិភពលោកហៅកាត់ថា WHO លោក Stephen Edding ឲ្យដឹងថាផលវិបាកពីការប្រើប្រាស់គ្រឿងស្រវឹងហើយបើកបរគឺជាកត្តាទី2ដែលបង្កគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងពិភពលោកនិងបណ្ដាលឲ្យមនុស្សស្លាប់2.5 លាននាក់ក្នុងមួយឆ្នាំក្នុងចំនួនអ្នកស្លាប់នេះភាគច្រើនគឺជាយុវជនអាយុចន្លោះពី15ទៅ29ឆ្នាំតួលេខអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជា 14% បណ្ដាលមកពីការទទួលទានគ្រឿងស្រវឹងហើយបើកបរនិងធ្វើឲ្យខាតបង់ថវិកាប្រមាណ$40 លាននៅឆ្នាំ2012មន្ត្រីតំណាងក្រសួងសាធារណការនិងដឹកជញ្ជូនមួយរូបថ្លែងក្នុងកិច្ចប្រជុំពិគ្រោះយោបល់ថាតួលេខអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍សរុបនៅប្រទេសកម្ពុជាក្នុងឆ្នាំ2012មានចំនួន1966នាក់មន្ត្រីដដាលបន្តថាក្នុងសេចក្តីព្រាងច្បាប់ថ្មីស្តីពីចរាចរណ៍ផ្លូវគោកមានការដាក់ពិន័យទោសធ្ងន់ជាងច្បាប់ចាស់ការដាក់ទោសទណ្ឌអំពីការបើកបរស្ថិតក្នុងគ្រឿងស្រវឹងនោះគឺមានចែងនៅក្នុងច្បាប់ចរាចរណ៍ផ្លូវគោកចាទាំងចាស់ហើយទាំងថ្មីគឺរឹតតែធ្វើឲ្យវាមានសក្តិហើយនឹងធ្វើបង្កើននៅការផាកពិន័យចាំមានរហូតដល់តែជាប់ទោសគឺមានកម្រិតពី6ថ្ងៃទៅ6ខែហើយនឹងការផាកពិន័យរហូតដល់4 លានរៀលចាមានចែងនៅក្នុងទោសបញ្ញត្តិក្នុងច្បាប់ចរាចរណ៍ផ្លូវគោកថ្មី
ដែលច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះគឺបានឆ្លងក្រុមប្រឹក្សាអ្នកច្បាប់នៅទីស្តីការគណៈរដ្ឋមន្ត្រីជាតិនឹងបញ្ចប់ហើយលោក Steven Edding តំណាងអង្គការសុខភាពពិភពលោកបន្តថាមានស្ត្រីកម្ពុជា 57% រងអំពើហិង្សាពីប្តីដោយសារតែការប្រើប្រាស់គ្រឿងស្រវឹងអ្នកប្រើប្រាស់គ្រឿងស្រវឹងមិនត្រឹមតែបង្កគ្រោះថ្នាក់សុខភាពផ្លូវកាយនិងផ្លូវចិត្តខ្លួនឯងប៉ុណ្ណោះទេគឺបង្កគ្រោះថ្នាក់ដល់ជីវិតអ្នកជិតខាងអ្នកស្រវឹងអាចប្រឈមឬបង្កគ្រោះថ្នាក់ចរាចរណ៍ប្រព្រឹត្តអំពើហិង្សាលើអ្នកធ្វើការជាមួយសាច់ញាតិមិត្តភ័ក្តិនិងអ្នកដទៃទៀតទាំងនេះគឺជាផលអាក្រក់បង្កឡើងដោយគ្រឿងស្រវឹងដែលចាក់ឫសយ៉ាងជ្រៅក្នុងសង្គមជាតិលោក Steven បានដឹងថាគ្រឿងស្រវឹងគឺជាកត្តាប្រឈមបន្ទុកជំងឺទី3នៅទូទាំងពិភពលោកគ្រឿងស្រវឹងក៏ធ្វើឲ្យប៉ះពាល់ដល់ការអភិវឌ្ឍសង្គមដែរហើយគ្រឿងស្រវឹងធ្វើឲ្យមានអំពើហិង្សាការបោះបង់កូនចៅរំលោភនិងខានបំពេញការងារលោកថ្លែងទៀតថាអង្គការសុខភាពពិភពលោក WHO គាំទ្រជាខ្លាំងចំពោះលទ្ធផលនៃកិច្ចប្រជុំយោបល់អំពីយន្តការគ្រប់គ្រងគ្រឿងស្រវឹងនៅកម្ពុជានេះទាក់ទងនឹងបញ្ហាសុខភាពវិញមន្ត្រីតំណាងក្រសួងសុខាភិបាលអ្នកស្រីឆនភាមានប្រសាសន៍ថាក្រសួងសុខាភិបាលមានគោលនយោបាយរបស់ខ្លួនហើយសម្រាប់គ្រប់គ្រងគ្រឿងស្រវឹងពីឆ្នាំ2013ដល់ឆ្នាំ2017នឹងត្រូវអនុវត្តដោយក្រសួងដែលពាក់ព័ន្ធផ្សេងៗទៀតនៅក្នុងគោលនយោបាយនោះយើងកំណត់អធិភាព2អំពីច្បាប់គឺទី1គឺបង្កើតច្បាប់គ្រប់គ្រងការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងចា៎ទី2គឺច្បាប់នៃការតម្លើងពន្ធនេះជាការងារ2ដែលជាអធិភាពដែលគ្រប់អន្តរក្រសួងដែលយើងបានទៅជួបយោបល់ហ្នឹងគាត់គិតថាជាអតិភិបចម្បងហើយសមរម្យដែលយើងអាចធ្វើក្នុងរយៈពេល2013ដល់2017ប្រធានគណៈកម្មការទី8នៃព្រឹទ្ធសភាអ្នកស្រីមានសំអានមានប្រសាសន៍ថាអ្នកជំនួញខាងឧស្សាហកម្មគ្រឿងស្រវឹងបានអះអាងថាគ្រឿងស្រវឹងជាវិស័យមួយដែលបានផ្ដល់ចំណូលពន្ធយ៉ាងច្រើនប៉ុន្តែអ្នកស្រីបន្តថាស្របគ្នានេះដែរមានប្រទេសជាច្រើនអះអាងថាបានខាត់បង់ថវិកាទៅលើការដោះស្រាយផលវិបាកពីគ្រឿងស្រវឹងច្រើនជាងចំណូលបានមកពីវិស័យនេះជាក់ស្ដែងការសិក្សាស្រាវជ្រាវមួយនៅប្រទេសថៃនាឆ្នាំ2006បានរកឃើញថាចំណូលពន្ធពីគ្រឿងស្រវឹងបានត្រឹមតែ 70,000 លានបាតប៉ុន្តែប្រទេសនេះត្រូវចំណាយលើការដោះស្រាយបញ្ហាបង្កដោយគ្រឿងស្រវឹងរហូតទៅដល់ 150,000 លានបាតក្នុងមួយឆ្នាំដូច្នេះរាជរដ្ឋាភិបាលថៃត្រូវខាតបង់ថវិកាប្រមាណ 80,000 លានបាតដោយសារគ្រឿងស្រវឹងសមាជិកព្រឹទ្ធសភាមួយរូបទៀតអ្នកស្រីពុំស៊ីច័ន្ទមានប្រសាសន៍ថាកិច្ចប្រជុំពិគ្រោះយោបល់នៅពេលនេះគឺពិនិត្យមើលអំពីយន្តការថាតើក្រសួងស្ថាប័នពាក់ព័ន្ធណាខ្លះដែលត្រូវចូលរួមគ្រប់គ្រងគ្រឿងស្រវឹងហើយឈានទៅបង្កើតគោលនយោបាយនិងច្បាប់សម្រាប់គ្រប់គ្រងគ្រឿងស្រវឹងនៅកម្ពុជាក្នុងទិសដៅលើកកម្ពស់សុខុមាលភាពសង្គមខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលបានថ្លែងនៅក្នុងសម័យប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិក្នុងទីក្រុងហ្សឺណែវកាលពីថ្ងៃអង្គារម្សិលមិញថាកម្ពុជាមានការគោរពនិងអនុវត្តសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពេញលេញអនុប្រធានគណៈកម្មាធិការជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកម៉ាក់សម្បត្តិបានប្រកាសថាការបោះឆ្នោតសកលសម្រាប់អាណត្តិទី5កន្លងមកគឺបានធ្វើឡើងយ៉ាងរលូនប្រកបដោយតម្លាភាពហើយថារាជរដ្ឋាភិបាលកម្ពុជាបានបើកឲ្យមានបរិយាកាសក្នុងការបញ្ចេញមតិយ៉ាងទូលំទូលាយការអះអាងរបស់មន្ត្រីរដ្ឋាភិបាលកម្ពុជាជាន់ខ្ពស់រូបនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំនៃការពិនិត្យជាសកលតាមពេលវេលាកំណត់របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដែលហៅជាភាសាអង់គ្លេសថា Universal Periodic Review អង្គការការងារអន្តរជាតិ ILO សម្ដែងការសោកស្ដាយចំពោះការបង្ក្រាបហិង្សាទៅលើតំណាងសហជីពកាលពីថ្ងៃអាទិត្យទី26ខែមករាបណ្ដាលឲ្យបាតុករប្រមាណ11នាក់រងរបួស ILO បានស្នើឲ្យគ្រប់ភាគីទាំងអស់អត់ធ្មត់កុំប្រើអំពើហិង្សានិងត្រូវប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីដោះលែងកម្មករនិងសកម្មជនសិទ្ធិមនុស្សចំនួន23នាក់ដែលកំពុងជាប់ឃុំឃាំងដោយសារតែការទាមទារប្រាក់ខែគោល$160ចំណែកអង្គការឃ្លាំមើលសិទ្ធិសេរីភាពលើពិភពលោក Freedom House ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានចាត់ថ្នាក់ប្រទេសកម្ពុជាថាជាប្រទេសមួយគ្មានសេរីភាពចំណាត់ថ្នាក់នេះបង្ហាញឲ្យឃើញថាការអនុវត្តសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋនៅកម្ពុជាពុំមានការប្រែប្រួលអ្វីឡើយក្នុងរយៈពេលជិត20ឆ្នាំចុងក្រោយនេះ
លោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាÔng có người đang trong quân ngũ cũng làm thế, nhưng rất tiếc, sức người có hạn, phần đông người dân không kịp tản cư, đặc biệt là thanh niên, sinh viên, học sinh ở Huế đã bị phe đối lập bắt nhốt. Nhưng những người lính cộng sản Bắc Việt thực thụ thì hành xử cũng rất nhân đạo, không giết người hàng loạt, họ chỉ bắn vào các doanh trại quân đội đối phương và đốt phá các doanh trại này là chính. Trong khi đó, những tên lính đối lập hoạt động nằm vùng vốn có những mối tư thù nào đó với người dân Huế, bởi vì đa phần dân Huế tin tưởng vào chế độ Việt Nam Cộng Hòa. Chính những kẻ nằm vùng này đã nương gió mà bẻ măng, nhân lúc chiến cuộc nổ ra dữ dội, đã đến bắt trói khô nhiều thanh niên trí thức Huế và mang đi thủ tiêu bằng cách đập đầu chôn sống.